លោកលោកស្រីនាងកញ្ញាលោកអ្នកនាងកំពុងបានស្ដាប់ការផ្សាយកម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ AFE នៅពេលនេះម៉ោង 1 រសៀលកម្មវិធីព័ត៌មានដោយស៊ូងសុភារីគណៈបកប្រឆាំងក្រានរំលឹកអ្នកគ្រប់គ្រងខ្លួនឲ្យប្រយ័ត្នក្នុងការប្រើពាក្យសម្ដីលើបណ្ដាញសង្គមប្រមុខការទូតអាមេរិកជំរុញឲ្យគណៈបកធំទាំងពីរផ្ដល់លទ្ធភាពឲ្យគ្នាទៅវិញទៅមកក្នុងការធ្វើសកម្មភាពពេញលេញចំណែកព័ត៌មានអន្តរជាតិវិញរឿងធំសុទ្ធតែជាការបំផ្ទុះគ្រាប់បែកដោយនៅឥណ្ឌូនេស៊ីមានការបំផ្ទុះគ្រាប់បែកជាស៊េរីដែលបានបណ្ដាលឲ្យស្លាប់មនុស្សយ៉ាងតិច4នាក់នៅទូគីវិញមានការបំផ្ទុះគ្រាប់បែកដែលបណ្ដាលឲ្យស្លាប់មនុស្ស5នាក់និងជិត40នាក់រងរបួសRFI គណៈបកសង្គ្រោះជាតិគឺជាគណៈបកនយោបាយដំបូងគេដែលបានក្រានរំលឹកទៅអ្នកគ្រប់គ្រងរបស់ខ្លួនឲ្យរក្សានៅភាពថ្លៃថ្នូរដោយមិនត្រូវជេរឬប្រើរូបភាពប្រមាថក្នុងការបញ្ចេញមតិយោបល់ឬការរិះគន់តាមប្រព័ន្ធផ្សព្វផ្សាយនានាការក្រានរំលឹករបស់បកប្រឆាំងនៅពេលនេះធ្វើឡើងតែប៉ុន្មានថ្ងៃតែប៉ុណ្ណោះបន្ទាប់ពីយុវជនម្នាក់ដែលបានគម្រាមសម្រាប់លោកនាយរដ្ឋមន្ត្រីហ៊ុនសែនត្រូវបានឃុំខ្លួនដោយសេចក្តីសម្រេចរបស់តុលាការអេងគឹមហុងលំអិតបន្ថែមការអំពាវនាវរបស់គណៈបកសង្គ្រោះជាតិធ្វើឡើងក្រោយកិច្ចប្រជុំគណៈកម្មាធិការអចិន្ត្រៃយ៍របស់បកកាលពីថ្ងៃទី13មករាក្នុងនោះគណៈបកសង្គ្រោះជាតិយល់ថាសិលធម៌សង្គមកំពុងមានការធ្លាក់ចុះដោយសារការសរសេរពាក្យអសុរោះជេរប្រមាថប្រើរូបភាពប្រមាថតាមរយៈប្រព័ន្ធផ្សព្វផ្សាយនានាដែលផ្ទុយពីគុណតម្លៃដែលបានកំណត់ដោយគណៈបកសង្គ្រោះជាតិគឺលើកស្ទួយការគោរពនិងការពារសេចក្តីថ្លៃថ្នូររបស់មនុស្សលោកយ៉ែមបញ្ញរិទ្ធអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិបានបញ្ជាក់ប្រាប់វិទ្យុបារាំងថាការក្រានរំលឹករបស់គណៈបកសង្គ្រោះជាតិនៅពេលនេះគឺជាការចូលរួមចំណែកជំរុញឲ្យយុវជននិងប្រជាប្រដ្ឋទូទៅចាប់អារម្មណ៍រឿងសង្គមលោកថាអ្នកនយោបាយនិងយុវជនមួយចំនួននៅតែបន្តប្រើប្រាស់រូបភាពនិងពាក្យសម្ដីខ្វះសីលធម៌អ្នកនាំពាក្យរូបនេះមិនហ៊ានសន្និដ្ឋានទេថាកន្លងមកអ្នកគាំទ្ររបស់ខ្លួនធ្លាប់ប្រើពាក្យអសុរោះនិងប្រើរូបភាពខ្វះសីលធម៌នៅលើបណ្ដាញសង្គមសូមបញ្ជាក់ថាការអំពាវនាវរបស់គណៈបកសង្គ្រោះជាតិនៅពេលនេះធ្វើឡើងបន្ទាប់ពីយុវជនជាច្រើនរឿងមកហើយត្រូវបានសមត្ថកិច្ចរបស់រដ្ឋាភិបាលធ្វើការឃាត់ខ្លួនតាក់ទងនឹងការប្រើពាក្យសម្ដីប្រមាថនិងការគំរាមសម្លាប់ទៅលើថ្នាក់ដឹកនាំការអំពាវនាវនេះធ្វើឡើងក៏ស្របទៅនឹងការចង់បានរបស់រដ្ឋាភិបាលនាពេលកន្លងមកដែររដ្ឋាភិបាលក៏បានឈានទៅដល់ការតាក់តែងសេចក្តីព្រាងច្បាប់ស្តីពីការគ្រប់គ្រងប្រព័ន្ធអ៊ីនធឺណិតដើម្បីឈានទៅកម្រិតសិទ្ធិអ្នកប្រើប្រាស់បណ្ដាញសង្គមដែរគួរជម្រាបជូនថាតាក់ទងទៅនឹងបញ្ហានេះយុវជនម៉ាន់សំអនអាយុ28ឆ្នាំមានស្រុកកំណើតនៅខេត្តកំពង់ធំត្រូវបានតុលាការឃុំខ្លួនក្រោយពីរូបគេបានសរសេរនៅលើបណ្ដាញសង្គម Facebook ដែលមានខ្លឹមសារគំរាមសម្លាប់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងបានរិះគន់ទៅលើអត្ថន័យនៅថ្ងៃ7មករាដែលគណបកប្រជាជនកម្ពុជាបានប្រារព្ធធ្វើឡើងកាលពីថ្ងៃទី7មករាមុននេះទៀតគឺយុវជនកុងរ៉ាយ៉ាត្រូវបានឃុំខ្លួនដោយចោទប្រកាន់ពីបទមានគម្រោងធ្វើបដិវត្តពណ៌ប្រឆាំងនឹងរដ្ឋាភិបាលតាមរយៈសំណេរនៅលើបណ្ដាញសង្គម Facebook និងយុវជនម្នាក់ទៀតត្រូវបានឃុំខ្លួនបន្ទាប់ពីគម្រាមសម្លាប់លោកបណ្ឌិតសុកទូចគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិនឹងជួបពិភាក្សាគ្នានៅរសៀលថ្ងៃប្រហ័សទី14មករានេះជាបន្តទៀតដើម្បីពិភាក្សាលើចំណុចសេសសល់មួយចំនួននេះបើតាមការដឹងពីមន្ត្រីនៅរដ្ឋសភាជាតិការពិភាក្សានៅរសៀលនេះនឹងផ្ដោតសំខាន់ទៅលើសេចក្តីព្រាងច្បាប់សហជាតិដែលមាន17ជំពូកនិង91មាត្រាសូមជម្រាបជូនថាសេចក្តីព្រាងច្បាប់នេះស្ថិតនៅក្នុងភាពប្រទីងប្រទង់គ្នារវាងសហជាតិនិងក្រសួងកាងារដោយខាងសហជាតិមិនចង់ឲ្យរដ្ឋសភាអនុម័តដោយលើកហេតុផលថាច្បាប់នេះបានបិទសិទ្ធិសេរីភាពក្នុងការបញ្ចេញមតិឯអគ្គរដ្ឋទូតថ្មីរបស់អាមេរិកប្រចាំនៅកម្ពុជាបានជំរុញឲ្យគណៈបកធំទាំងពីរផ្ដល់លទ្ធភាពឲ្យគ្នាទៅវិញទៅមកក្នុងការបញ្ចេញសម្លេងនិងធ្វើសកម្មភាពពេញលេញការថ្លែងដូចនេះគឺបានធ្វើឡើងនៅក្នុងជំនួបជាមួយនឹងលោកអបនាយករដ្ឋមន្ត្រីសខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃកាលពីល្ងាចម្សិលមិញលោកឯកអគ្គរដ្ឋទូតអាមេរិកបានបញ្ជាក់ថាស្ថានទូតអាមេរិកប្រចាំនៅកម្ពុជាក្នុងនាមជារដ្ឋាភិបាលសហរដ្ឋអាមេរិកមិនបានគ្រប់គ្រងគណៈបកនយោបាយណាមួយនៅក្នុងប្រទេសកម្ពុជានោះទេប៉ុន្តែសំខាន់ធ្វើយ៉ាងណាឲ្យគណៈបកធំទាំងពីរមានដូចជាគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិផ្ដល់លទ្ធភាពឲ្យគ្នាទៅវិញទៅមកក្នុងការមានសម្លេងនិងបញ្ចេញសម្លេងរបស់ខ្លួនសម្រាប់ដំណើរការងាររបស់ខ្លួនប្រកបដោយសិទ្ធិសេរីភាពពេញលេញនៅ
នៅក្នុងជំនួបជាមួយរដ្ឋមន្ត្រីការបរទេសនិងពាណិជ្ជកម្មរបស់ប្រទេសហុងគ្រីលោក Peter Szijjarto នៅព្រឹកថ្ងៃប្រហ័សនេះលោកឧបនាយករដ្ឋមន្ត្រីហៅណាំហុងរដ្ឋមន្ត្រីការបរទេសកម្ពុជាបានចាត់ទុកថាទស្សនកិច្ចរបស់រដ្ឋមន្ត្រីការបរទេសហុងគ្រីមានសារៈសំខាន់នៅក្នុងការពង្រីកទំនាក់ទំនងរវាងប្រទេសទាំងពីរលើគ្រប់វិស័យក្នុងនោះមានទាំងនយោបាយការទូតពាណិជ្ជកម្មនិងការវិនិយោគថ្លែងបន្ទាប់ពីជំនួបប្រមាណជា1ម៉ោងលោកហៅណាំហុងក៏បានស្នើសុំផងដែរឲ្យប្រទេសហុងគ្រីចាប់អារម្មណ៍ពីការទិញសម្លៀកបំពាក់និងអង្ករកម្ពុជាដែលបាននាំចូលពីប្រទេសហុងគ្រីសូមអញ្ជើញលោកនាងស្ដាប់ប្រសាសន៍របស់លោកហៅណាំហុងការដាក់ការណៃតំណាងពាណិជ្ជកម្មនៅកម្ពុជាទៅពេលអនាគតនេះការដាក់តំណាងពាណិជ្ជកម្មនៅកម្ពុជានេះនឹងជំរុញអភិវឌ្ឍលើការផ្លាស់ប្ដូរពាណិជ្ជកម្មសេដ្ឋកិច្ចវិនិយោគជាមួយកម្ពុជាខ្ញុំបានសំណូមពរថាយើងបាននាំសម្លៀកបំពាក់បែបជើងអុយដាក់ផនព្រមទាំងក៏ទៅអឺរ៉ុបច្រើនដែរហើយក៏បាននាំទៅប្រទេសហុងគ្រីដែរហើយខ្ញុំសង្ឃឹមថាហុងគ្រីនឹងនាំចូលថែមទៀតពីកម្ពុជានៅអង្គរយើងដែលនឹងផលិតការចារឡើងពីឆ្នាំទៅឆ្នាំដែលនឹងនាំទៅការបានជឿនទៀតពីឆ្នាំទៅឆ្នាំបាយជើងផងคนនេះនឹងទិញបាយជើងសម្លៀកបំពាក់ខោអាវព្រមទាំងក៏យើងហើយអាដាមក៏បានទៀមថាហុងគ្រីនឹងពិនិត្យពិចារណាហើយអាដាមប្រកបថាហុងគ្រីនឹងនាំចូលកម្ពុជាពិសេសក៏ហើយនឹងផ្លែឈើដែរព្រោះអាដាមបានប្រៀបធៀបថាផ្លែឈើមួយនឹងពេញផ្លែស្វាយមួយនឹងពេញផ្លែ1000ប៉ុន្តែហុងគ្រី$1ទៅអនាគតបើសិនជាជួងទេសចរយើងរដ្ឋទេសយើងធ្វើអីមួយនៅប្រទេសហុងគ្រីអាដាមនឹងជំរុញហើយនឹងធ្វើយ៉ាងណាឲ្យជាពលរដ្ឋហុងគ្រីតែយល់ឡើងអំពីសកម្មភាពសក្តានុពលទេសចររបស់យើងជាពិសេសប្រាសាទបុរាណរបស់យើងដែលបន្តទុកដោយព្រះមហាក្សត្រយើងរាប់ឆ្នាំមកហើយ100ឆ្នាំមកហើយចាសសូមអរគុណយឹមសុផលដែលបានរៀបចំសម្លេងរបស់លោកហៅណាំហុងអំបញ្ញមិញសូមបញ្ជាក់ថាលោក Peter Szijjarto រដ្ឋមន្ត្រីក្រសួងការបរទេសនិងពាណិជ្ជកម្មនៃប្រទេសហុងគ្រីបានកំពុងតែបំពេញទស្សនកិច្ចនៅក្នុងប្រទេសកម្ពុជាចាប់ពីថ្ងៃទី13មករាដល់ថ្ងៃទី14មករានេះដល់ឡែកអាជ្ញាធររាជធានីភ្នំពេញត្រៀមបើកការដ្ឋានដំឡើងភ្លើងស្តុប100កន្លែងដាក់ឲ្យដំណើរការនៅខេត្តកុម្ភៈខាងមុខដើម្បីជួយសម្រួលដល់ការធ្វើដំណើររបស់ប្រជាពលរដ្ឋជាពិសេសគឺកាត់បន្ថយការកកស្ទះចរាចរណ៍គម្រោងការនេះត្រូវបានលោកប៉ាសជាតិវង្សអភិបាលរាជធានីភ្នំពេញលើកឡើងនៅក្នុងអង្គប្រជុំជាមួយនឹងមន្ត្រីពាក់ព័ន្ធនិងក្រុមការងារមន្ទីរសាធារណការរាជធានីភ្នំពេញជាមួយនឹងតំណាងអង្គការចៃការក្រុមហ៊ុនកុងសង់តលមីតនិងក្រុមហ៊ុនម៉ៅការសំណង់ Mitsubishi Corporation ដើម្បីដាក់ផែនការរៀបចំធ្វើពិធីបើកការដ្ឋាននៅខែកុម្ភៈឆ្នាំ2016ឆាប់ខាងមុខនេះគូជំរាបជូនថាកិច្ចប្រជុំនេះបានប្រព្រឹត្តទៅនៅថ្ងៃទី13មករាម្សិលមិញនៅសាលារាជធានីភ្នំពេញនៅថ្ងៃសុក្រទី15មករាស្អែកនេះអង្គការដំណាភៀបកម្ពុជានិងក្រសួងមហាផ្ទៃនឹងចុះហត្ថលេខាលើអនុសារណៈនៃការយោគយល់គ្នាក្នុងក្របខ័ណ្ឌកិច្ចសហប្រតិបត្តិការសម្រាប់ឆ្នាំ2016ឆ្នាំ2020ការចុះហត្ថលេខានេះគឺក្នុងគោលបំណងបង្កើនសមត្ថភាពនិងលើកកម្ពស់អភិបាលកិច្ចល្អនិងជាពិសេសគឺការរៀបចំបង្កើតនៅសាលាអភិបាលកិច្ចដោយមើលឃើញថាមានការដួលសន្លប់របស់កម្មការនីរោងចក្រដោយសារតែសារធាតុពុលកើតចេញពីការបាញ់ថ្នាំសម្រាប់សត្វល្អិតនៅក្នុងបរិវេណនិងក្រៅបរិវេណរោងចក្រក្រសួងការងារបានអំពាវនាវទៅកាន់រោងចក្រឲ្យមានការប្រុងប្រយ័ត្នខ្ពស់លើបញ្ហានេះក្រសួងការងារបានណែនាំឲ្យមានការសហការជាមួយនឹងក្រុមហ៊ុនក្នុងការផ្ដល់នៅសេវាបាញ់ថ្នាំបើការបណ្ដុះបណ្ដាលបុគ្គលិកពីរបៀបប្រើប្រាស់សារធាតុសម្រាប់សត្វល្អិតហើយរាល់ការបាញ់សម្រាប់សត្វល្អិតត្រូវមានការជូនដំណឹងជាមុនដល់សហជីពប្រតិភូបុគ្គលិកនិងកម្មករពិសេសគឺត្រូវធានាឲ្យបានថាសារធាតុថ្នាំសម្រាប់សត្វល្អិតមិនឲ្យសាយភាយដល់កន្លែងធ្វើការហើយខាងរោងចក្រទៀតសោតក៏ត្រូវតែមានច្រកសុវត្ថិភាពការងារចេញពីអគារផលិតកម្មនៅពេលមានអាសន្នហើយសញ្ញាការពារសុខភាពសុវត្ថិភាពត្រូវសរសេរជាអក្សរខ្មែរងាយអាននិងយល់និងដាក់ឲ្យត្រូវតាមកន្លែងក្នុងករណីដែលមានឧបទ្ទវហេតុកើតឡើងដោយសារតែការបាញ់សម្រាប់សត្វល្អិតនាយកជក់ត្រូវតែបើកប្រព័ន្ធលូខ្យល់នៅក្នុងអគារផលិតកម្មនៅក្នុងរយៈពេល24ម៉ោងគិតចាប់ពីថ្ងៃកើតហេតុរហូតដល់និយោជិតចូលធ្វើការងារវិញនៅថ្ងៃបន្តបន្ទាប់ដើម្បីធានាឲ្យបានពីសុវត្ថិភាពនិងគ្រប់ពេលដែលកម្មករចូលធ្វើការវិញត្រូវតែបើកប្រព័ន្ធលូខ្យល់វិញឲ្យបានមុន30នាទីនេះបើតាមការណែនាំរបស់ក្រសួងការងារ
យើងសូមងាកមកជម្រាបពីព័ត៌មានអន្តរជាតិវិញដោយផ្ដើមចេញពីប្រទេសឥណ្ឌូនេស៊ីយ៉ាងហោចណាស់មានមនុស្ស4នាក់បានស្លាប់នៅក្នុងការបំផ្ទុះគ្រាប់បែកជាស៊េរីកណ្ដាលទីក្រុងយ៉ាកាតាប្រទេសឥណ្ឌូនេស៊ីនៅថ្ងៃប្រហ័សនេះហេតុការណ៍នេះថែមទាំងបានបណ្ដាលឲ្យមានអគ្គិភ័យឆាបឆេះនៅខាងក្រៅហាងកាហ្វេមួយកន្លែងទៀតផងការផ្ទុះនេះបានកើតឡើងនៅក្បែរមជ្ឈមណ្ឌលពាណិជ្ជកម្មសារ៉ីណាជាកន្លែងដែលសាកសពរបស់ជនរងគ្រោះត្រូវបានគេប្រទះឃើញនៅលើដងផ្លូវសូមជម្រាបជូនថាការផ្ទុះនេះបានកើតមានឡើងរហូតដល់ទៅ6ដងបន្តគ្នាខុតសុខឿនជូនព័ត៌មានបន្ថែមយ៉ាងហោចណាស់ក៏មានការផ្ទុះគ្រាប់បែកចំនួន3ដងដែលធ្វើឡើងដោយក្រុមអ្នកបំផ្ទុះគ្រាប់បែកអត្តឃាតការបំផ្ទុះគ្រាប់បែកនេះកើតមានឡើងនៅហាងកាហ្វេ Starbucks មួយកន្លែងក្នុងទីប្រជុំជននាទីក្រុងហ្សាកាតាប្រទេសឥណ្ឌូនេស៊ីទូរទស្សន៍ TV1 របស់ឥណ្ឌូនេស៊ីបានរាយការណ៍ថាការបំផ្ទុះគ្រាប់បែកនេះកើតមានឡើងនៅក្នុងតំបន់ Sydney, Sylphly និង Kuningan ក្បែរស្ថានទូតទួរគីនិងស្ថានទូតប៉ាគីស្ថាននៅវេលាថ្ងៃត្រង់ម៉ោងនៅប្រទេសឥណ្ឌូនេស៊ីគេមិនទាន់ដឹងច្បាស់នៅឡើយទេថាមានមនុស្សប៉ុន្មានអ្នកបន្ថែមទៀតដែលរងគ្រោះដោយសារការបំផ្ទុះគ្រាប់បែកនេះប៉ុន្តែអ្នកសារព័ត៌មាន AP ម្នាក់បានរាយការណ៍ថាគាត់បានឃើញមនុស្សម្នាក់ដេកស្លាប់នៅនឹងកន្លែងសន្តិសុខធនាគារម្នាក់បានឲ្យដឹងទៀតថាគាត់បានឃើញអ្នកវាយប្រហារចំនួន5នាក់និងអ្នកបំផ្ទុះគ្រាប់បែកអត្តឃាត3នាក់ដែលបានបំផ្ទុះខ្លួនឯងនៅក្នុងហាងកាហ្វេ Starbucks ប្រជាពលរដ្ឋម្នាក់បានប្រាប់សារព័ត៌មាន AP ថានៅតាមផ្លូវគាត់បានឃើញមនុស្ស3នាក់ដើរចូលទៅក្នុងហាងកាហ្វេ Starbucks ហើយពួកគេបានបំផ្ទុះខ្លួនឯងម្នាក់ម្ដងពលរដ្ឋនោះនិយាយទៀតថាមនុស្ស2នាក់ផ្សេងទៀតកាន់កាំភ្លើងខ្លីដើរចូលទៅក្នុងប៉ុស្តិ៍ប៉ូលីសបន្ទាប់មកគាត់ឃើញប៉ូលីសម្នាក់ស្លាប់និង3នាក់ផ្សេងទៀតរងរបួសធ្ងន់ធ្ងរជនប្រដាប់អាវុធ2នាក់នោះបានគេចខ្លួនហើយប៉ូលីសបានដេញតាមពួកគេបុរសនោះមិនបានរងរបួសដោយសារការបំផ្ទុះនោះទេក៏ព្រោះតែគាត់នៅឆ្ងាយពីកន្លែងកើតហេតុប៉ុន្តែគាត់អាចមើលឃើញការវាយប្រហារនោះតំណាងអង្គការសហប្រជាជាតិប្រចាំទីក្រុងហ្សាកាតាលោក Jeremy Douglas បាននិយាយថាមានការផ្ទុះជាបន្តបន្ទាប់ចំនួន6ដងបន្ទាប់ពីមានការផ្ទុះដ៏ធំនៅមុខការិយាល័យអង្គការសហប្រជាជាតិនាទីក្រុងហ្សាកាតាប្រទេសឥណ្ឌូនេស៊ីបានក្លាយជាជនរងគ្រោះនៃការបំផ្ទុះគ្រាប់បែកកាលពីពេលកន្លងមកដែលអះអាងថាការបំផ្ទុះនេះគឺជាការប្រព្រឹត្តរបស់ក្រុមទាហានអ៊ីស្លាមប្រទេសនេះត្រូវបានដាក់ឲ្យស្ថិតនៅក្នុងការប្រុងប្រយ័ត្នកម្រិតខ្ពស់បន្ទាប់ពីអាជ្ញាធរបានរកឃើញថាក្រុមទាហានអ៊ីស្លាមមានគម្រោងវាយប្រហារទៅលើមន្ត្រីរដ្ឋាភិបាលជនបរទេសនិងអ្នកផ្សេងទៀតសូមបញ្ជាក់ថាយ៉ាងហោចណាស់ក៏មានប៉ូលីសនិងទាហានចំនួន 150,000 នាក់ត្រូវបានដាក់ពង្រាយក្នុងអំឡុងពេលចូលឆ្នាំថ្មីដើម្បីយាមកាមព្រះវិហារសាសនាគ្រិស្តប្រលានយន្តហោះនិងទីសាធារណៈផ្សេងទៀតគូជម្រាបជូនថាក្រោយដែលហេតុការណ៍នេះកើតឡើងភ្លាមៗលោកនាយករដ្ឋមន្ត្រីឥណ្ឌូនេស៊ីក៏បានចេញមុខមកប្រកាសថានេះគឺជាសកម្មភាពនៃអំពើភេរវកម្មការបំផ្ទុះគ្រាប់បែកក៏បន្តកើតមានដែរនៅប្រទេសទូគីយ៉ាងហោចណាស់មនុស្ស5នាក់បានស្លាប់និងជាង39នាក់ទៀតបានរងរបួសនៅថ្ងៃប្រហ័សនេះដោយសារការបំផ្ទុះគ្រាប់បែករបស់ក្រុមឧទាមមកពីគណៈបកពលករការងារ PKK ទៅលើទីស្នាក់ការប៉ូលីសដែលស្ថិតនៅភាគខាងត្បូងនៃប្រទេសទូគីដែលជាកន្លែងពោពេញទៅដោយចំនួនឥតដាច់រថយន្តបំផ្ទុះគ្រាប់បែកដែលបង្កឡើងដោយពួកគណៈបកពលករនោះបានបណ្ដាលឲ្យជញ្ជាំងទីស្នាក់ការប៉ូលីសនៅក្នុងតំបន់ស៊ីណារងការខូចខាតយ៉ាងធ្ងន់ធ្ងរនេះបើតាមសេចក្តីរាយការណ៍ក្នុងស្រុករបស់សារព័ត៌មានដុងកាន់ដោយឡែកអង្គការរដ្ឋអ៊ីស្លាមបានប្រកាសនៅថ្ងៃពុធទី13មករាថាជាអ្នកដែលវាយប្រហារភេរវកម្មប្រឆាំងនឹងរដ្ឋប៉ាគីស្ថានតាមរយៈការបំផ្ទុះស្ថានកុងស៊ុលប៉ាគីស្ថានប្រចាំនៅក្រុងភាគខាងកើតអាហ្វហ្គានីស្ថានតំបន់ដែលពួកជីហាតរដ្ឋអ៊ីស្លាមទើបតែចូលទៅតាំងទីបានកាលពីប៉ុន្មានខែនេះអៀងសុកមិញជូនព័ត៌មានការវាយប្រហារនៅស្ថានកុងស៊ុលប៉ាគីស្ថានប្រចាំក្រុងយ៉ាឡាឡាបាតក្រុងដ៏ធំជាងគេនៅភាគខាងកើតអាហ្វហ្គានីស្ថានបានចាប់ផ្ដើមឡើងដោយការបំផ្ទុះភេរវកម្មអត្តឃាតបន្ទាប់មកជនប្រដាប់អាវុធបានសម្រុកចូលទៅសម្ងំក្នុងអគារអស់ជាច្រើនម៉ោងការប្រយុទ្ធគ្នាបានបង្កឲ្យស្លាប់ទាហាននិងប៉ូលីសអាហ្វហ្គានីស្ថាន7នាក់និង7នាក់ផ្សេងទៀតរងរបួសឯភេរវជនទាំង3ត្រូវស្លាប់ក្នុងនោះ2នាក់បានចុចបំផ្ទុះខ្លួនឯងភេរវកម្មនេះបានកើតឡើងតែ2ថ្ងៃក្រោយជំនួបប្រជុំចតុភាគីដែលចង់អូសទាញពួកតាលីបង់ឲ្យចូលតុចរចាសន្តិភាពជាមួយនឹងក្រុងកាប៊ូលនិងត្រូវបានប្រកាសទទួលស្គាល់ភ្លាមដោយពួកអង្គការរដ្ឋអ៊ីស្លាមតែប៉ុន្មានម៉ោងក្រោយការវាយប្រហារតែប៉ុណ្ណោះនេះគឺជាលើកទី1ហើយដែលពួកអង្គការរដ្ឋអ៊ីស្លាមបានជល់ទៅវាយប្រហារផលប្រយោជន៍ប៉ាគីស្ថានយ៉ាងដូចនេះប៉ាគីស្ថានមានការព្រួយបារម្ភយ៉ាងខ្លាំងនិងបានបដិសេធភ្លាមថាអង្គការនេះគ្មានសកម្មភាពនៅលើទឹកដីរបស់ខ្លួនទេប៉ាគីស្ថានមានប្រវត្តិជាអ្នកគាំទ្រដ៏ចម្បងរបស់ពួកតាលីបង់នៅអាហ្វហ្គានីស្ថានក៏ប៉ុន្តែជាសត្រូវជួរជាតិរបស់អង្គការរដ្ឋអ៊ីស្លាម
បើតាមអ្នកវិភាគការវាយប្រហារនៅរ៉ាឡាឡាបាតនេះមានតម្លៃជានិមិត្តរូបខ្លាំងណាស់ពីព្រោះពួកជីហាតរដ្ឋអ៊ីស្លាមដែលគ្រប់គ្រងទឹកដីមួយភាគធំនៅស៊ីរីនិងអ៊ីរ៉ាក់អាចបង្កើនការភ័យខ្លាចដល់ជនស៊ីវិលដែលនាំគ្នារត់ទៅសុំទិដ្ឋាការទៅប៉ាគីស្ថានពួកជីហាតមិនចង់ឃើញប្រជាជនរត់ចេញពីតំបន់ដែលពួកគេកាន់កាប់ឡើយអង្គការរដ្ឋអ៊ីស្លាមបានសរសេរមកក្តោបខេត្តណង់ការ៉ាដែលមានរ៉ាឡាឡាជាទីប្រជុំជនតាំងពីដើមឆ្នាំ2015មកនិងបានសាបព្រោះអំពើឃោរឃៅកាត់កសម្លាប់មនុស្សសម្លាប់ប៉ូលីសទាហានយ៉ាងយង់ឃ្នងផ្ទុយស្រឡះពីពួកតាលីបង់ដែលប្រយុទ្ធប្រឆាំងនឹងកងកម្លាំងបរទេសទល់នឹងរបបកាប៊ូលតែប៉ុណ្ណោះពួកអង្គការរដ្ឋអ៊ីស្លាមនៅតំបន់នេះច្រើនតែជាពួកអតីតតាលីបង់ខកចិត្តនៅថ្នាក់ដឹកនាំដែលលាក់ដំណឹងមរណភាពរបស់មេកោយលីបង់អូឡាអូម៉ាជាលទ្ធផលនៃកិច្ចចរចាជាមួយអាហ្សេបៃហ្សាននិងកាហ្សាស្ថានជុំវិញតម្លៃដឹកឆ្លងកាត់ប្រទេសទាំងនេះនៅថ្ងៃទី15មករាស្អែកអ៊ុយក្រែននឹងចាប់ផ្ដើមពិសោធន៍មើលជើងបើកបរនៃរថភ្លើងខ្លួនដឹកទំនិញតាមខ្សែផ្លូវដែកអ៊ុយក្រែនហ្សុកស៊ីអាហ្សេបៃហ្សានកាហ្សាស្ថានលុះរហូតដល់ប្រទេសចិនសេចក្តីនេះត្រូវបានប្រកាសដោយលោកនាយរដ្ឋមន្ត្រីអ៊ុយក្រែនក្នុងកិច្ចប្រជុំរដ្ឋាភិបាលនៅថ្ងៃពុធម្សិលមិញយើងស្ដាប់កែឆាយាជើងបើកបរតាមផ្លូវដែកថ្មីនេះនឹងប្រព្រឹត្តទៅគឺដោយប្រើទាំងសាឡាងឆ្លងកាត់សមុទ្រពីរគឺសមុទ្រខ្មៅផងសមុទ្រកាស្ពីយនផងជើងរថភ្លើងថ្ងៃមុខដែលមានលក្ខណៈបង្ហាញឲ្យគេស្គាល់នឹងคล้ายទៅជាការបើកផ្លូវដែលជាជម្រើសថ្មីសម្រាប់ដឹកទំនិញចេញពីអ៊ុយក្រែនទៅកាន់បណ្ដាប្រទេសអាស៊ីកណ្ដាលរថភ្លើងនេះនឹងចេញដំណើរតាមសាឡាងលើផ្ទៃទឹកសមុទ្រខ្មៅនៅថ្ងៃ15មករាគឺពីក្រុងផែអ៊ីលីឆេសในខេត្តអូដេសាអ៊ុយក្រែនលុះរហូតដល់ក្រុងផែឈ្មោះបាទូមីរបស់រ៉ូស៊ីនៅមាត់សមុទ្រខ្មៅដែរបន្ទាប់មករថភ្លើងនេះនឹងលូនតាមដែនដីរ៉ូស៊ីឆ្លងចូលដែនដីអាហ្សេបៃហ្សានហើយដើម្បីទៅដល់កាហ្សាស្ថានគឺត្រូវឆ្លងសាឡាងមួយលើកទៀតកាត់តាមសមុទ្រកាស្ពីយនតាមការពន្យល់បំភ្លឺនៃលោកប្រមុខរដ្ឋាភិបាលអ៊ុយក្រែនអាសេញីយ៉ាត់សេញុកគឺដោយមកពីបំរាមហាមមិនឲ្យទំនិញអ៊ុយក្រែនដឹកឆ្លងកាត់ដែនដីរុស្ស៊ីទៀតឡើយបានជាក្រុងគៀវស្វែងរកផ្លូវថ្មីសម្រាប់ដឹកទំនិញខ្លួនទៅកាន់ទីផ្សារណាដែលអ៊ុយក្រែននៅតែបន្តចាត់ទុកជារបស់ខ្លួនដដែលពួកអ្នកត្រាយផ្លូវថ្មីនេះសង្ឃឹមថាវានឹងក្លាយទៅជាផ្លូវសូត្រសម័យថ្មីដើរទស្សជំនួសផ្លូវកាលពីមុនធ្លាប់តែកាត់តាមដែនដីរុស្ស៊ីក្នុងឋានៈជាច្រកនាំទំនិញអ៊ុយក្រែនចេញទៅក្រៅជាការកត់សម្គាល់រុស្ស៊ីអនុវត្តបំរាមនេះគឺក្រោយពីកិច្ចព្រមព្រៀងស្តីអំពីការភ្ជាប់ខ្លួនរបស់អ៊ុយក្រែនទៅនឹងលំហពាណិជ្ជកម្មសេរីរបស់សហភាពអឺរ៉ុបចូលជាធរមានតាំងពីថ្ងៃទី1មករាឆ្នាំ2016នេះមកស្នងការទទួលបន្ទុកកិច្ចការសេដ្ឋកិច្ចរបស់សហភាពអឺរ៉ុបលោកព្យាមូស្កូវីស៊ីបានអំពាវនាវឲ្យរដ្ឋាភិបាលក្រុងអាតែនកុំចង់លេងល្បែងជាមួយនឹងមូលនិធិរូបិយវត្ថុអន្តរជាតិ IMF ខណៈដែលខ្លួនត្រូវសម្រេចចិត្តថាតើគួរចូលរួមនៅក្នុងថវិកាសង្គ្រោះជាតិចុងក្រោយបំផុតរបស់ប្រទេសក្រិចឬក៏យ៉ាងណានោះលោកព្យាមូស្កូវីស៊ីបានទទូចថាមូលនិធិរូបិយវត្ថុអន្តរជាតិ IMF ត្រូវតែដើរតួនាទីមួយក្នុងកញ្ចប់ថវិកាសង្គ្រោះដែលមានរយៈពេល3ឆ្នាំមកនេះដោយទឹកប្រាក់ប្រមាណជា86,000 លានអឺរ៉ូឬក៏ស្មើនឹងប្រមាណជា93,000 លានដុល្លារបានព្រមព្រៀងគ្នាហើយកាលពីខែកក្កដាកន្លងទៅប៉ុន្តែនាយករដ្ឋមន្ត្រីក្រិចលោក Alexis Tsipras លើកឡើងថាជំនួយមូលនិធិពីស្ថាប័ននេះគឺមិនចាំបាច់នោះទេធនាគារកណ្ដាលកូរ៉េខាងត្បូងនៅថ្ងៃប្រហ័សនេះបានរក្សាអត្រាការប្រាក់របស់ខ្លួនដោយគ្មានការប្រែប្រួលនៅត្រឹមអត្រា 1.5% សម្រាប់រយៈពេល7ខែទៅមុខទៀតបន្ទាប់ពីធនាគាររក្សាការប្រាក់បម្រុងសហព័ន្ធអាមេរិកបានដំឡើងអត្រាការប្រាក់របស់ខ្លួនហើយបានបង្ហាញពីការរីកលូតលាស់យឺតបំផុតនៅក្នុងទីផ្សារនាំចេញយើងបញ្ចប់ព័ត៌មានអន្តរជាតិដោយនិយាយអំពីក្រុមហ៊ុន GoPro នៅថ្ងៃពុធម្សិលមិញបានប្រកាសថាខ្លួននឹងកាត់បន្ថយកម្លាំងពលកម្មដោយសារតែប្រាក់ចំណូលរបស់ខ្លួនកាលពីឆ្នាំមុនកើនឡើងតិចជាងការរំពឹងទុកភាគហ៊ុនរបស់ក្រុមហ៊ុន GoPro បានធ្លាក់ចុះជាង 22% ហើយការកាត់បន្ថយកម្លាំងពលកម្មនេះគឺអាចនឹងប៉ះពាល់ទៅដល់បុគ្គលិករាប់រយនាក់ឯណោះវិទ្យុបារាំង RFI ភ្នំពេញ 92 MHz សៀមរាប 92 MHz បាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHz លោកអ្នកស្ដាប់ជាទីមេត្រីជាបន្តទៅនេះលោកអ្នកនាងនឹងបានស្ដាប់នៅកម្មវិធីផ្សាយរបស់យើងដែលក្នុងនោះរួមមាន
ដំបូងគឺជានីតិព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃដែលខុតសុខឿនលើកឡើងអំពីធនាគារ AIIB ធនាគារថ្មីរបស់ចិនដែលកម្ពុជាអាចខ្ចីលុយបានស្រួលបន្ទាប់មកគឺជានីតិទស្សនៈព្រឹត្តិការណ៍កម្ពុជាដែលញឹមសុផលជូនសូមជូនបទពិភាក្សាស្ដីពីការស្លាប់និងរបួសរបស់កម្មករតាមរយៈគ្រោះថ្នាក់ចរាចរណ៍ជាបន្តបន្ទាប់បង្ហាញពីតម្រូវការច្បាប់ចរាចរណ៍នៅក្នុងនីតិទស្សនៈព្រឹត្តិការណ៍ពិភពលោកមុំពិសីសូមលើកឡើងអំពីប៉ូឡូញកូនមិនស្ដាប់បង្គាប់របស់សហភាពអឺរ៉ុបចំណែកនីតិទស្សនៈសារព័ត៌មាននៅថ្ងៃនេះរៀបចំជូនដោយហេងឧត្តមនៅចុងបញ្ចប់លោកអ្នកនាងបានស្ដាប់នៅនីតិខ្ញុំនិយាយពីភាសារបស់ហែលសម្បត្តិដែលលើកឡើងអំពីរថយន្តស្វ័យយ័តជាក្តីសុបិនឬជាការពិតព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃកាលពីថ្ងៃម្សិលមិញរដ្ឋសភាកម្ពុជាបានអនុម័តយល់ព្រមលើកិច្ចព្រមព្រៀងស្តីពីការបង្កើតធនាគារវិនិយោគហេដ្ឋារចនាសម្ព័ន្ធអាស៊ីដែលហៅកាត់ជាភាសាអង់គ្លេសថា AIIB ការអនុម័តនេះបានធ្វើឲ្យប្រទេសកម្ពុជាក្លាយទៅជាសមាជិកស្ថាបនិកផ្លូវការនៃធនាគារមួយនេះចំពោះរដ្ឋាភិបាលកម្ពុជាវិញការចូលរួមជាស្ថាបនិកក្នុងការបង្កើតធនាគារវិនិយោគហេដ្ឋារចនាសម្ព័ន្ធអាស៊ីនេះនឹងផ្ដល់ឲ្យកម្ពុជានៅប្រភពប្រាក់កម្ចីថ្មីក្នុងរយៈពេលមធ្យមនិងរយៈពេលវែងបន្ថែមលើប្រាក់កម្ចីពីដៃគូអភិវឌ្ឍន៍នានាដែលមានស្រាប់តើធនាគារវិនិយោគហេដ្ឋារចនាសម្ព័ន្ធអាស៊ី AIIB មានប្រភពមកពីណាតើកម្ពុជានឹងទទួលប្រយោជន៍យ៉ាងដូចម្តេចខ្លះពីធនាគារនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់សេចក្តីរាយការណ៍របស់ខុតសុខឿនធនាគារវិនិយោគហេដ្ឋារចនាសម្ព័ន្ធអាស៊ីហៅកាត់ថា AIIB មានគោលដៅ 1. ជំរុញការអភិវឌ្ឍសេដ្ឋកិច្ចប្រកបដោយនិរន្តរភាពជំរុញការតភ្ជាប់ហេដ្ឋារចនាសម្ព័ន្ធនិងលើកកម្ពស់វិបុលភាពក្នុងតំបន់អាស៊ីតាមរយៈការធ្វើវិនិយោគលើវិស័យហេដ្ឋារចនាសម្ព័ន្ធនិងវិស័យបង្កើនផលិតភាពសេដ្ឋកិច្ច 2. ជំរុញកិច្ចសហប្រតិបត្តិការនិងភាពជាដៃគូដើម្បីរួមគ្នាដោះស្រាយបញ្ហានានាតាមរយៈកិច្ចសហប្រតិបត្តិការជិតស្និទ្ធជាមួយដៃគូអភិវឌ្ឍន៍ពហុភាគីនិងទ្វេភាគីផ្សេងៗទៀតលោកស្រីចន្ទធីអ្នកវិភាគផ្នែកសេដ្ឋកិច្ចនិយាយពីការផ្ដួចផ្ដើមនៃការបង្កើតធនាគារនេះធនាគារនេះគឺផ្ដួចផ្ដើមគំនិតឡើងដោយប្រទេសចិនគាត់បានចាប់ផ្ដើមធ្វើកិច្ចការងារដើម្បីបង្កើតធនាគារនេះក្នុងរយៈពេលឆ្នាំ2013ចាប់ផ្ដើមណាហើយគាត់ជាអ្នកដាក់ដើមទុនធំជាងគេហើយគាត់បានគៀងគរប្រមូលសមាជិកនៃប្រទេសដទៃទៀតឲ្យចូលរួមដាក់ភាគហ៊ុនដើម្បីបង្កើតធនាគារហ្នឹងហើយដើម្បីបានដើមទុននោះវាច្រើនហើយគូតាមដែរបាទប្រទេសមួយចំនួនបានសម្ដែងការចាប់អារម្មណ៍ហើយចង់ចូលរួមតាមខ្ញុំចាំដូចជាមានខាងអូស្ត្រាលីខាងអឺរ៉ុបអីក៏មានដែរបាទប្រទេសនៅអាស៊ីអាគ្នេយ៍យើងហ្នឹងមានបាទហើយកម្ពុជាយើងហ្នឹងក៏មានសម្ដែងការចាប់អារម្មណ៍ចូលរួមដែរបាទប៉ុន្តែអាមេរិកកាំងដូចជាជំទាស់ហើយឬក៏តាក់ទើអីចឹងខាង ADB ក៏ដូចជាគ្រប់គ្រងធនាគារអភិវឌ្ឍន៍អាស៊ីណាហើយខាងធនាគារពិភពលោកអីក៏ដូចជាមិនជំទាស់ឲ្យដែរគ្រាន់តែសម្ដែងការព្រួយបារម្ភតាក់ទងទៅនឹងនិយមឬក៏និយាយអំពីស្តង់ដារលោកច័ន្ទសុផលជាអ្នកសេដ្ឋកិច្ចនិងជានាយកមជ្ឈមណ្ឌលសិក្សាគោលនយោបាយនិយាយពីមូលហេតុដែលនាំឲ្យប្រទេសចិនផ្ដួចផ្ដើមបង្កើតធនាគារវិនិយោគហេដ្ឋារចនាសម្ព័ន្ធអាស៊ីបាទប្រទេសចិនជាប្រទេសមួយដែលមានមូលនិធិសល់ច្រើនហើយកន្លងមកច្រើនតែយកទៅឲ្យប្រទេសអាមេរិកខ្ចីជាធម្មតាការប្រាក់វាមានកម្រិតតិចតួចមែនទែនសម្រាប់ការខ្ចីរបស់ប្រទេសអាមេរិកហើយប្រទេសចិនជាមហាអំណាចសេដ្ឋកិច្ចមួយនៅក្នុងពិភពលោកហើយគេចង់យកប្រាក់សល់របស់គេនោះទៅប្រើប្រាស់ឲ្យមានប្រយោជន៍ជាងទីមួយគឺឲ្យថាបានផលត្រឡប់មកវិញជាអត្រាការប្រាក់ច្រើនជាងផងនិងក៏អាចបានឥទ្ធិពលក្នុងការធ្វើការងារជាមួយបណ្ដាប្រទេសផ្សេងៗនៅអាស៊ីបានច្រើនជាងមុនចិនគឺចង់ក្លាយជាមហាអំណាចមួយនៅលើពិភពលោកលោកស្រីចន្ទធីបន្ថែមហើយមួយទៀតយើងដឹងហើយថាក្នុងពិភពលោកនេះមានធនាគារធំច្រើនណាស់ដែលមានតួនាទីក្នុងការអភិវឌ្ឍពិភពលោកនៅក្នុងតំបន់នេះគឺយើងមានធនាគារអភិវឌ្ឍអាស៊ីប៉ុន្តែប្រធានរបស់ធនាគារអភិវឌ្ឍអាស៊ីគឺជប៉ុនហើយធនាគារពិភពលោកប្រធានរបស់ធនាគារពិភពលោកគឺអាមេរិកកាំងហើយមូលនិធិរូបិយវត្ថុអន្តរជាតិដែលយើងហៅកាត់ថា IMF ហ្នឹងប្រធានរបស់ IMF គឺអឺរ៉ុបដូច្នោះគាត់ចង់បង្កើតធនាគារមួយហើយគាត់ចង់ដឹកនាំហើយគាត់ជាប្រធានអីចឹងបាទ
ហើយកត្តាទី3ហ្នឹងគឺចិនគាត់ចង់ពង្រឹងពាណិជ្ជកម្មអន្តរជាតិនៅក្នុងតំបន់អាស៊ីតែម្ដងហើយគាត់ចង់ស្ដារហើយពង្រឹងឡើងវិញនៅវិថីសូត្រដែលវិថីសូត្រនេះគឺជាវិថីពាណិជ្ជកម្មដ៏ធំដែលក្តោបអាស៊ីរហូតដល់អឺរ៉ុបខាងរុស្ស៊ីខាងអីណាប៉ុន្តែលោកសុនឆៃតំណាងរាជគណៈបក្សសង្គ្រោះជាតិនិយាយពីភាពខុសគ្នារវាងធនាគារវិនិយោគហេដ្ឋារចនាសម្ព័ន្ធអាស៊ីដែលមានចិនជាប្រធាននិងធនាគារពីរទៀតការបង្កើតធនាគារដែលផ្ដល់ការខ្ចីលុយសម្រាប់វិស័យហេដ្ឋារចនាសម្ព័ន្ធនេះវាមានលក្ខណៈខុសពីធនាគារពិភពលោកនិងធនាគារអភិវឌ្ឍអាស៊ីទីមួយគឺធនាគារនេះមានដើមទុនច្រើនជាងមានរហូតដល់ទៅ100,000 លានធនាគារអភិវឌ្ឍអាស៊ីទីឲ្យខ្ចីឬក៏ធនាគារពិភពលោកគេឲ្យខ្ចីជាទូទៅណាមិនតែវិស័យផ្លូវថ្នល់ទេគេជាច្រើនយ៉ាងក៏ប៉ុន្តែខាងធនាគារពិភពលោកនិងធនាគារអភិវឌ្ឍអាស៊ីគឺគេមានលក្ខខណ្ឌទេទីមួយបើសង់ផ្លូវគឺគេមានក្រុមជំនាញជាមើលផលប៉ះពាល់ទៅដល់ប្រជាពលរដ្ឋរស់នៅតាមផ្លូវហ្នឹងធ្វើទៅវាប៉ះពាល់ទេសង់ពលរដ្ឋតាមត្រឹមត្រូវទេធ្វើនឹងវាមានគុណភាពទេហើយហ្នឹងគឺថាតែពេលយូរហើយមានធ្វើទៅគេមើលថាมันមានផលប៉ះពាល់ហើយមិនដោះស្រាយឬក៏គេមិនឲ្យខ្ចីហើយធនាគារពិភពលោកដូចគ្នាដែរដូចជាការនៅបង្កក់អញ្ចឹងគេឲ្យខ្ចីដល់តែយើងគ្រប់សិទ្ធិរស់នៅរបស់ពលរដ្ឋតែចំណែកឯធនាគារអាស៊ីអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធដែលគេហៅថា AIIB នេះខាងរដ្ឋាភិបាលបានអះអាងថាប្រហែលជាមិនសូវមានលក្ខខណ្ឌឬក៏បង្កើតក្រុមជំនាញអីច្រើនអីដោយ ADB ឬក៏ធនាគារពិភពលោកអីទេលោកស្រីចន្ទធីអ្នកវិភាគផ្នែកសេដ្ឋកិច្ចនិយាយពីមូលហេតុនិងផលប្រយោជន៍ផ្សេងៗដែលកម្ពុជាទទួលបានប្រទេសណាដូចប្រទេសណាដែរហើយជាពិសេសប្រទេសកំពុងអភិវឌ្ឍហ្នឹងត្រូវការចាំបាច់បំផុតគឺដើមទុនដើម្បីវិនិយោគនៅក្នុងវិស័យហេដ្ឋារចនាសម្ព័ន្ធសេដ្ឋកិច្ចជាពិសេសគឺថាហេដ្ឋារចនាសម្ព័ន្ធរូបវន្តដូចជាថ្នល់ដូចជាផ្លូវដែកឬក៏ខាងនាវាចរជាដើមហ្នឹងយើងត្រូវការវាដើម្បីធ្វើចរាចរណ៍ពាណិជ្ជកម្មធ្វើចរាចរណ៍ទំនិញហើយជាដើមហើយនឹងតភ្ជាប់ប្រទេសយើងជាមួយនឹងប្រទេសក្នុងតំបន់ហើយជាមួយនឹងពិភពលោកទី1អាហ្នឹងទី2គឺយើងអត់មានដើមទុនទាំងស្រុងរបស់ជាតិសម្រាប់ធ្វើកិច្ចការធំទេដូច្នោះយើងត្រូវការជំនួយហើយកាលណាដែលយើងឈានចូលទៅដល់ប្រទេសដែលមានប្រាក់ចំណូលមធ្យមយើងនឹងមានការពិបាកនឹងរកបាននៅជំនួយដែលឥតសំណងឬក៏កម្ចីអនុគ្រោះទៀតណាអញ្ចឹងរំពឹងថាយើងអាចនឹងខ្ចីពីធនាគារដែលចិនព្រួយផ្ដើមគំនិតនេះកាលណាចូលជាសមាជិកស្ថាបនិកក៏យើងអាចមានសម្លេងឆ្នោតและសម្លេងរបស់យើងនៅក្នុងការសម្រេចចិត្តផ្សេងតាក់ទងទៅនឹងកិច្ចការរបស់ធនាគារដែរលោកច័ន្ទសុផលបន្ថែមប្រទេសកម្ពុជាយើងបានចូលរួមជាស្ថាបនិកម្នាក់ក្នុងស្ថាបនិកមួយចំនួននៃធនាគារ AIIB នេះបើគិតជាទឹកប្រាក់មិនច្រើនទេប៉ុន្តែបើគិតជាបរិមាណឬក៏ចំនួនដែលអ្នកចូលរួមក្នុងការបង្កើតធនាគារនេះវាមានខ្លឹមសារមួយហើយយើងរំពឹងថាយើងនឹងអាចមានលទ្ធភាពទទួលបានប្រាក់កម្ចីអនុគ្រោះពីធនាគារនេះដើម្បីយកមកអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធនៅប្រទេសយើងបានច្រើនថែមទៀតព្រោះយើងជាប្រទេសមួយដែលមានកង្វះខាតច្រើនជាទូទៅគឺហេដ្ឋារចនាសម្ព័ន្ធជាផ្លូវថ្នល់ជាស្ពានជាប្រព័ន្ធបន្លាយជាប្រព័ន្ធធម្មពលកំពង់ផែប្រព័ន្ធផ្លូវទឹកយើងទាំងច្រើនណាស់ដែលយើងត្រូវអភិវឌ្ឍយើងនៅមិនទាន់បានធ្វើនៅឡើយទេអញ្ចឹងមានន័យថាការចូលជាសមាជិកនឹងអាចថាងាយស្រួលក្នុងការខ្ចីលុយពីធនាគារនឹងអញ្ចឹងបាទលោកជាការងាយមួយដែលថាអាចថាមានភាពយោគយល់គ្នាក្នុងនាមជាស្ថាបនិកដូចគ្នាបាទហើយក៏ជាការចូលរួមចំណែកមួយក្នុងការគ្រប់គ្រងនៅគំនិតផ្ដួចផ្ដើមរបស់ម្ចាស់ភាគហ៊ុនដ៏ធំជាងគេនេះលោកសុនឆៃតំណាងរាជគណៈបក្សសង្គ្រោះជាតិបង្ហាញកង្វល់សម្រាប់គណៈបក្សសង្គ្រោះជាតិយើងមានការព្រួយបារម្ភរឿងខ្ចីពីគេព្រោះការខ្ចីពលគេនេះតាមរដ្ឋាភិបាលអះអាងមកថាវាខ្ចីគេទៅពាក់គេនេះវារហូតដល់ទៅជាង 30% នៃផលិតផលសរុបវាច្រើនមែនទែនណាយើងជាពលរដ្ឋយើងចង់ឲ្យយើងមានលទ្ធភាពពង្រឹងការប្រមូលចំណូលហើយសុខចិត្តសង់ទៅលើអ្វីដែលចាំបាច់ហើយមានគុណភាពហើយទៅថាខ្ចីក៏ខ្ចីឲ្យមានការដេញថ្លៃមិនអាចដូចសប្តាហ៍ថ្ងៃនេះយើងឃើញភាគច្រើននៃប្រាក់កម្ចីគឺខ្ចីចិនដោយផ្ទាល់ហើយខាងចិនគេអត់ឲ្យយើងដេញថ្លៃទេគេរើក្រុមហ៊ុនឲ្យយើងហើយតម្លៃក៏ដូចគ្នាដែរករណីខ្លះតម្លៃនឹងវាថ្លៃជាងតម្លៃពិតនោះ 2 ទៅ 3 ដងមានករណីខ្លះរហូតដល់ 5 ដងក៏មានដែរធ្វើឲ្យយើង
ขาดบ้องให้มันเป็นមានគុណភាពទៅទៀតដោយសារណាជាយើងមានធនាគារមួយដែលមានរបៀបផ្សេងមានការគ្រប់គ្រងអីចូលរួមពីប្រទេសលោកសេរីអីហើយអាចឲ្យយើងផ្សេងទៅជំនួសការផ្សេងលើឆ្វេងភាគីជាពិសេសជាមួយនឹងប្រទេសចិនដែលដើមតែជាមកផ្សេងធនាគារវិញក៏ផ្សេងរដ្ឋាភិបាលចិនអានឹងយើងយល់ថាវាល្អជាងលោកច័ន្ទសុផលផ្ដល់អនុសាសន៍ក្នុងប្រតិបត្តិការសេដ្ឋកិច្ចគេតែងតែគិតពីប្រយោជន៍រៀងៗខ្លួននេះជារឿងធម្មតាទេបាទក្នុងនោះប្រទេសចិនគេនឹងបានផលចំណេញតាមរយៈការប្រាក់ឬក៏ការយកផ្សេងពីបណ្ដាប្រទេសជាស្ថាបនិកនៅក្នុងផ្នែកផ្សេងអាចថាផ្នែកសេដ្ឋកិច្ចផ្នែកពាណិជ្ជកម្មផ្នែកនយោបាយពិភពលោកអញ្ចឹងទៅបាទហើយយើងក៏រំពឹងថាយើងអាចចំណេញទៅតាមលទ្ធភាពដែលយើងអាចធ្វើបានគឺយើងត្រូវតែឆ្លាតវៃក្នុងការប្រើប្រាស់ធនធានឲ្យចំគោលដៅឲ្យមានប្រយោជន៍តោងប្រយ័ត្នប្រយែងអំពីលក្ខខណ្ឌពេលខ្លះយើងមិនសូវបានសិក្សាដិតដល់វាអាចថាយើងខាតជាងក្នុងការខ្ចីពីធនាគារផ្សេងទៀតអញ្ចឹងរាល់គម្រោងឬកម្ចីនីមួយៗគឺយើងតោងតែធ្វើការវិភាគឲ្យបានស្របជ្រុងជ្រោយនិងត្រូវធ្វើការប្រៀបធៀបអំពីជំរើសនានាក្នុងការរកហិរញ្ញប្បទានកម្មវិធីនេះសហការឧបត្ថម្ភដោយគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុ LOLC ដើម្បីគំនិតរីកចម្រើនសាកលវិទ្យាល័យអាមេរិកភ្នំពេញ AUPP បង្រៀននិស្សិតនៅថ្ងៃនេះឲ្យក្លាយជាអ្នកដឹកនាំនៅថ្ងៃស្អែកសាកលវិទ្យាល័យឯកទេសនៅកម្ពុជា CUS សិក្សាដើម្បីបុគ្គលិកលក្ខណៈសម្បត្តិល្អប្រពៃសិក្សានៅ CUS Sinvenue ជាក្រុមហ៊ុនតែមួយគត់ដែលបានបង្ហាញភាពខុសគ្នារវាងកាហ្វេគីមីនិងកាហ្វេធម្មជាតិទស្សនៈព្រឹត្តិការណ៍កម្ពុជាច្បាប់ចរាចរណ៍កម្ពុជាត្រូវបានតាក់តែងឡើងមិនខុសពីច្បាប់ចរាចរណ៍នៅប្រទេសដទៃនោះទេអ្វីដែលខុសគ្នាគឺការអនុវត្តច្បាប់នៅក្នុងបរិបទសង្គមកម្ពុជាពេលនេះមានការប្រទាំងប្រទិសលើមាត្រាមួយចំនួនដែលជាក់ស្ដែងច្បាប់ដែលមានចរិតចាប់បង្ខំមិនអាចធ្វើទៅតាមនិយមន័យនេះបានមិនបានដោយសារតែប្រជាជនកម្ពុជាដែលរស់នៅក្រោមបន្ទាត់ច្បាប់ត្រៀមលក្ខណៈបន្ទាន់និងមានការពិបាកផ្លាស់ប្ដូរទម្លាប់យើងស្ដាប់បទវិភាគរបស់ញឹមសុផលប្រទេសមានច្បាប់ផ្ទះមានម្ចាស់វាជាក្រិតក្រមដែលពិភពលោកទាំងមូលនាំគ្នាអនុវត្តតាមបើពុំដូច្នោះទេនោះភាពរញ៉េរញ៉ៃបាត់បង់សណ្ដាប់ធ្នាប់នឹងកើតមានជាក់ជាមិនខានមើលមកប្រទេសកម្ពុជាជាលើកដំបូងហើយបន្ទាប់ពីច្រើនទសវត្សរ៍ដែលការអនុវត្តច្បាប់ទទួលរងប្រតិកម្មពីប្រជាពលរដ្ឋជាទូទៅគឺការអនុវត្តច្បាប់ចរាចរណ៍ច្បាប់ដែលគេរំពឹងថាអាចជួយកាត់បន្ថយការស្លាប់របស់មនុស្សខ្មែរឲ្យមកនៅត្រឹមកម្រិតទាបណាមួយហើយដែលបានចាប់ផ្ដើមកាលពីថ្ងៃទី1មករាកន្លងទៅនេះការអនុវត្តច្បាប់ចរាចរណ៍នៅកម្ពុជាពេលនេះជាសញ្ញាអបអរសាទរមួយដែលថាប្រទេសកំពុងអភិវឌ្ឍមួយនេះចាប់ផ្ដើមនាំផ្លូវមនុស្សទៅរកភាពត្រឹមត្រូវនៅតាមដងផ្លូវទន្ទឹមនឹងនេះវាជាសញ្ញាអវិជ្ជមានផងដែរដែលច្បាប់នេះគ្រាន់តែដាក់ឲ្យអនុវត្តទៅមិនដល់មួយសប្តាហ៍ផងមានប្រតិកម្មប្រងព្រាតជ្រួលច្របល់មិនដែលធ្លាប់ឃើញតាមពិតការធ្វើច្បាប់មិនមែនដើម្បីគៀបសង្កត់ឬធ្វើបាបប្រជាពលរដ្ឋនោះទេដោយសារអ្នកធ្វើច្បាប់សុទ្ធសឹងជាបុគ្គលដែលកើតចេញពីប្រជាពលរដ្ឋជាអ្នកផ្ដល់ទំនុកចិត្តតាមរយៈការបោះឆ្នោតបែបប្រជាធិបតេយ្យហើយច្បាប់នីមួយៗដែលបានសរសេរឡើងនិងបានឆ្លងកាត់ជាច្រើនដំណាក់កាលសុទ្ធតែបានផ្អែកទៅលើស្ថានភាពជាក់ស្ដែងនៅក្នុងប្រទេសកម្ពុជានិងការសំយោគពីច្បាប់នានាពីបរទេសផងដែរពោលគឺជំពូកឬមាត្រានានានៅក្នុងច្បាប់ចរាចរណ៍ខ្មែរមិនមានអ្វីប្លែកពីប្រទេសគេនោះទេហើយមានចំណុចខ្លះមានលក្ខណៈខ្សោយឬមិនសូវតឹងតែងជាងប្រទេសគេទៅទៀតច្បាប់ចរាចរណ៍ក៏ជាស្នូលជួងបន្លឺឲ្យពលរដ្ឋខ្មែរដែលមិនដែលខ្វាយខ្វល់រឿងច្បាប់ទម្លាប់សោះកន្លងមកចាប់អារម្មណ៍និងបែរទៅរកច្បាប់ជាបន្តបន្ទាប់ក៏ប៉ុន្តែហេតុអ្វីបានជាមានភាពចម្រូងចម្រាសនៅពេលអនុវត្តច្បាប់ចរាចរណ៍យ៉ាងនេះគេអាចនិយាយថាប្រជាជនខ្មែរមិនធ្លាប់មានទម្លាប់គោរពច្បាប់កន្លងមកដែលមានភាពហ្មត់ចត់ដូចជាការអនុវត្តច្បាប់ចរាចរណ៍នៅពេលនេះការគោរពច្បាប់និងការអនុវត្តច្បាប់របៀបប្រឡែមប្រឡំកន្លងមកសឹងតែคล้ายជាសភាវគតិទៅហើយដែលស្ទើរតែមិនអាចផ្លាស់ប្ដូរផ្នត់គំនិតបានលទ្ធផលនៃការអនុវត្តច្បាប់ដោយមិនច្បាស់លាស់បានធ្វើឲ្យស្ថិតិនៃការស្លាប់ដោយសារចរាចរណ៍ពីមួយថ្ងៃទៅមួយថ្ងៃក្នុងរង្វង់6នាក់នោះមិនអាចថយចុះបានឧទាហរណ៍ជាក់ស្ដែងនៅតែបង្ហាញឥតដាច់គឺកាលពីថ្ងៃអង្គារកន្លងទៅកម្មករចំនួន4នាក់បានស្លាប់និងរាប់សិបនាក់ទៀតរងរបួសដោយសារតែការបើកបរចែងគ្នា
មិនគោរពច្បាប់នៅខេត្តកំពង់ស្ពឺអ្វីដែលជាកំហុសឆ្គងនឹងច្បាប់ចរាចរណ៍នោះគឺការយករថយន្តដឹកទំនិញទៅដឹកមនុស្សយ៉ាងពេញណែនឈរប្រតោងគ្នាយល់យកដូចទូងស្ថានភាពនេះគ្រោះថ្នាក់ណាស់វានឹងកើតមានជាបន្តទៀតប្រសិនបើទាំងអ្នកបើកបរទាំងកម្មករកាត់ដេរមិននាំគ្នារត់ទៅរកច្បាប់ហើយច្បាប់មិនរត់ទៅរកពួកគេនឹងចាប់បង្ខំពួកគេឲ្យគោរពការដែលមានច្បាប់មួយរួមមាន12ជំពូកនិងជិត100មាត្រានោះមានអ្វីមិនល្អក៏ប៉ុន្តែបរិបទប្រទេសកម្ពុជាពីនេះចំណុចមួយចំនួនពិតជាមិនអាចទទួលយកបានដោយសារបង្ខំនោះទេមិនអាចទទួលយកដោយសំដៅទៅលើមាត្រាមួយចំនួនតាក់ទងទៅនឹងការផាកពិន័យច្រើនខណៈដែលប្រជាជនជាច្រើននៅមានជីវភាពក្រីក្រនៅឡើយនៅពេលដែលពួកគេរៀបចំខ្លួនបំពេញឲ្យគ្រប់លក្ខណៈសម្បត្តិទាំងមនុស្សទាំងយានយន្តឃើញថាវាជាពេលវេលាដែលជនឱកាសនិយមមួយចំនួនកាប់ដូចសាច់នៅលើជ្រុញដូច្នោះដែរជាក់ស្ដែងការធ្វើបានបើកបរការកាត់ឈ្មោះយានយន្តមកម្ចាស់បច្ចុប្បន្នការប្រជែកគ្នាយករថយន្តទៅជៀកលក្ខនឹងលក្ខបើគុំតែប្រមុខរដ្ឋាភិបាលមានការយោគយល់ទាន់ពេលវេលាម្លេះសំគ្រប់គ្នាត្រូវឡើងទៅលើជ្រុញមែនតែនហើយទោះយ៉ាងនេះក្តីរដ្ឋត្រូវទទួលស្គាល់ថាទាំងនេះជាចំណុចខ្សោយមួយដែលត្រូវពិចារណាឡើងវិញដោយហេតុថាមុនដំបូងបំផុតត្រូវតែមានការផ្សព្វផ្សាយច្បាប់នេះដល់ប្រជាពលរដ្ឋឲ្យបានដឹងច្រើនគ្នាសិនការផ្សព្វផ្សាយដោយលំដោយមិនទទួលបានចម្លើយពីប្រជាជនពីកម្រិតនិងបរិមាណយល់ដឹងពីច្បាប់ហើយអនុវត្តបែបនេះពិតជាមិនអាចធ្វើទៅបានទេដូច្នេះអាជ្ញាធររដ្ឋាភិបាលគួរតែធ្វើច្បាប់ផងអនុវត្តច្បាប់ខ្លួនឯងផងជាគំរូគេដោយមិនប្រកាន់បកពួកអ្នកធំអ្នកមាននិងស្វែងយល់ពីការអនុវត្តចំណុចមួយចំនួនដែលជាគំនាបទៅលើប្រជាជនអ្នកគោរពច្បាប់ការផ្ដល់ឱកាសអន្តរកាលមួយរបស់រដ្ឋាភិបាលនិងដកឃ្លាទៅធ្វើវិសោធនកម្មមាត្រាខ្លះនៃច្បាប់ចរាចរណ៍វាជាការល្អក៏ប៉ុន្តែបើធ្វើបែបនេះគ្រប់តែច្បាប់វាអាចជះឥទ្ធិពលមិនល្អដល់តម្លៃនិងកិត្យានុភាពនៃច្បាប់ដែលអ្នកធ្វើច្បាប់ប្រជុំដោយបញ្ញវន្តបណ្ឌិតអដ្ឋកវិទ្យនិងអ្នកជំនាញចំណានលើសពីនេះច្បាប់ចរាចរណ៍ក៏ជាមេរៀនមួយដែរសម្រាប់អ្នកធ្វើច្បាប់ក្នុងការពិចារណាការធ្វើច្បាប់ក្រោយៗទៀតដោយគេមិនអាចធ្វើច្បាប់មួយតំណាងឲ្យជាតិទាំងមូលប្រជុំដោយបញ្ញវន្តហើយចាត់ទុកថាជាបទពិសោធន៍បានទេនៅពេលដែលអនុវត្តភ្លាមលុបចោលផ្លែតនៅចំណុចមួយចំនួនដូចជាច្បាប់ចរាចរណ៍នេះជាដើមព័ត៌មានលឿនរហ័សច្បាស់លាស់និងស៊ីជម្រៅ Visual បារាំង RFEទេសនាព្រឹត្តិការណ៍ពិភពលោកចាប់តាំងពីគណៈបកអភិរក្សនិយមជ្រុលបានឡើងកាន់កាប់អំណាចនៅប៉ូឡូញកាលពីថ្ងៃទី25ខែតុលាឆ្នាំ2015មកគេសង្កេតឃើញប្រទេសនេះមានការផ្លាស់ប្ដូរគួរឲ្យព្រួយបារម្ភច្បាប់សំខាន់ព្រមទាំងកំណែទម្រង់រដ្ឋមួយចំនួនធំត្រូវបានធ្វើឡើងដោយតក់ក្រហល់រហូតដល់សភាជួបប្រជុំនៅការបោះឆ្នោតទាំងកណ្ដាលយប់ក៏មានវិធានការមួយចំនួនដែលត្រូវបានអនុម័តដោយរដ្ឋាភិបាលថ្មីរបស់ប៉ូឡូញកំពុងតែធ្វើឲ្យសហភាពអឺរ៉ុបមានការព្រួយបារម្ភដោយសារតែវិធានការទាំងនោះមានខ្លឹមសារចាក់ឆ្ងាយពីតម្លៃនីតិរដ្ឋដែលជាគោលដៅគ្រឹះនៃសហភាពអឺរ៉ុបកាលពីថ្ងៃពុធម្សិលមិញនេះសហភាពអឺរ៉ុបបានសម្រេចចិត្តដាក់ប៉ូឡូញឲ្យស្ថិតនៅក្នុងការឃ្លាំមើលពិសេសទាក់ទិនទៅនឹងការគោរពនីតិរដ្ឋដែលនេះជាប្រវត្តិសាស្ត្រទី1ហើយដែលសហភាពអឺរ៉ុបអនុវត្តនីតិវិធីនេះទៅលើប្រទេសសមាជិករបស់ខ្លួនសូមស្ដាប់ការរៀបរាប់របស់មុំពិសេងអ្វីទៅជាគោលការណ៍នីតិរដ្ឋដែលជាគោលការណ៍គ្រឹះរបស់សហភាពអឺរ៉ុបនិយាយឲ្យងាយយល់គឺជាគោលការណ៍ដែលសហភាពអឺរ៉ុបមានទូនីតិឃ្លាំមើលក្រែងប្រទេសជាសមាជិកណាមួយប្រព្រឹត្តខុសឬដើរចាកឆ្ងាយពីគោលការណ៍លទ្ធិប្រជាធិបតេយ្យការបែងចែកអំណាចនីតិប្រតិបត្តិនីតិបញ្ញត្តិនិងវិស័យតុលាការព្រមទាំងការគោរពសិទ្ធិសេរីភាពជាមូលដ្ឋានជាដើមយន្តការពិសេសមួយបានបង្កើតឡើងនៅឆ្នាំ2014ក្នុងក្របខ័ណ្ឌសហភាពអឺរ៉ុបដែលអនុញ្ញាតឲ្យសហភាពអឺរ៉ុបចាត់នីតិវិធីឃ្លាំមើលការគោរពគោលការណ៍នីតិរដ្ឋទៅលើប្រទេសសមាជិកណាមួយបើសិនជាសហភាពអឺរ៉ុបយល់ថាប្រទេសនោះកំពុងតែធ្វើខុស
នេះជាលើកទី1ហើយដែលសហភាពអឺរ៉ុបសម្រេចប្រើយន្តការពិសេសនេះនីតិវិធីចរចាសុំការពន្យល់ឲ្យបានស៊ីជម្រៅនិងត្រូវចាប់ផ្ដើមហើយរដ្ឋាភិបាលប៉ូឡូញត្រូវគោរពធ្វើតាមការណែនាំរបស់គណៈកម្មាធិការអឺរ៉ុបពុំនោះទេប៉ូឡូញអាចនឹងបាត់បង់សិទ្ធិបោះឆ្នោតហើយក៏អាចនឹងបាត់បង់សិទ្ធិក្នុងការទទួលបានជំនួយមូលនិធិរបស់សហភាពអឺរ៉ុបផងដែរតើប៉ូឡូញបានធ្វើអ្វីមិនគប្បីគណៈបកអភិរក្សនិយមជ្រុលប៉ូឡូញដែលមានឈ្មោះថាគណៈបកច្បាប់និងយុត្តិធម៌បានចូលកាន់កាប់សភានិងរដ្ឋាភិបាលកាលពីថ្ងៃទី25តុលាឆ្នាំ2015មិនដល់3ខែផងគណៈបកស្ដាមនិយមដែលមាននិន្នាការជ្រុលនិយមហួសហេតុនេះបានធ្វើឲ្យគេភ្ញាក់ផ្អើលតាមរយៈកម្មវិធីនយោបាយកំណែទម្រង់ផ្សេងៗនិងការអនុម័តច្បាប់មួយចំនួនដោយតក់ក្រហល់ពុំមានការសួរដេញដោលជជែកគ្នាឲ្យបានគ្រប់ជ្រុងជ្រោយទេជានេះទៅទៀតច្បាប់មួយចំនួនមានខ្លឹមសារបំពានទៅដល់តុល្យភាពនៃការអនុវត្តអំណាចទាំង3ព្រមទាំងរំលោភសិទ្ធិសេរីភាពជាមូលដ្ឋានដោយស្រស់តែម្ដងផ្ដើមដំបូងដោយនិយាយអំពីតុលាការធម្មនុញ្ញតុលាការនេះគឺមានតួនាទីដូចគ្នាទៅនឹងក្រុមប្រឹក្សារដ្ឋធម្មនុញ្ញនៅតាមប្រទេសមួយចំនួនពលគឺជាអ្នកចាំឃ្លាំមើលថាតើច្បាប់នីមួយៗមានខ្លឹមសារស្របនឹងរដ្ឋធម្មនុញ្ញដែរឬទេប៉ុន្តែថ្មីនេះរដ្ឋសភាប៉ូឡូញបានអនុម័តវិធានច្បាប់មួយចំនួនដែលសម្ដៅគ្រប់គ្រងដំណើរការទូទៅនៃតុលាការធម្មនុញ្ញគ្រប់គ្រងដំណើរការទូទៅតែជាការគ្រប់គ្រងដែលមានលក្ខណៈដាក់សម្ពាធទៅលើតុលាការនេះមិនឲ្យអនុវត្តតួនាទីរបស់ខ្លួនឲ្យបានទូលំទូលាយថ្លែងនៅក្នុងបទសម្ភាសន៍ក្នុងទូរទស្សន៍កាលពីថ្ងៃទី12មករាលោក Andrzej Rzepliński បានបន្លឺថាវាជារឿងមួយដ៏អាក្រក់និងមិនអាចទទួលយកបានទេដែលសភាដើរមួយជំហានទៅមុខលើសតុលាការរដ្ឋធម្មនុញ្ញហើយសមាជិកសភានាំគ្នាបោះឆ្នោតដើម្បីធ្វើច្បាប់ចងដៃចងជើងតុលាការធម្មនុញ្ញមិនឲ្យធ្វើអ្វីកើតដូច្នេះតើអ្នកណាជាអ្នកត្រួតពិនិត្យការគោរពរដ្ឋធម្មនុញ្ញគណៈបកអភិរក្សនិយមប៉ូឡូញបានធ្វើច្បាប់ថ្មីស្តីពីការកំណត់សមាជិកភាពនៃចៅក្រមតុលាការធម្មនុញ្ញតាមការឲ្យដឹងរឿងអាស្រូវបានផ្ទុះឡើងនៅពេលដែលគេដឹងថាក្រុមគណៈបកកណ្ដាលអំណាចមានចេតនាបញ្ចូលចៅក្រម5នាក់ដែលសុទ្ធសឹងតែជាមនុស្សរបស់ខ្លួនទៅក្នុងតុលាការធម្មនុញ្ញការបញ្ចូលមនុស្សរបស់ខ្លួនទៅក្នុងតុលាការធម្មនុញ្ញបែបនេះវាគឺជាគោលដៅដើម្បីឈានទៅធ្វើកំណែទម្រង់វិស័យយុត្តិធម៌ដែលកំណែទម្រង់នេះត្រូវបានគេរិះគន់ជាខ្លាំងដោយខ្លាចថាតុលាការធម្មនុញ្ញមិនព្រមសម្រេចយល់ព្រមលើកំណែទម្រង់នេះទើបគណៈបកកណ្ដាលអំណាចបញ្ជាទៅកាន់សភាដើម្បីធ្វើច្បាប់ដាក់បញ្ចូលចៅក្រមគ្នារបស់ខ្លួនកំណែទម្រង់ប្រព័ន្ធយុត្តិធម៌គឺគណៈបកកណ្ដាលអំណាចចង់បញ្ចូលទូនីតិរដ្ឋមន្ត្រីក្រសួងយុតិធម៌និងរដ្ឋអាជ្ញាឲ្យស្ថិតនៅក្នុងទូនីតិរបស់មនុស្សតែម្នាក់ការធ្វើបែបនេះគឺមានន័យថារដ្ឋអាជ្ញានឹងត្រូវទទួលឥទ្ធិពលនយោបាយដោយផ្ទាល់ពីសំណាក់រដ្ឋាភិបាលនេះជារឿងដែលមិនអាចទទួលយកបានជាដាច់ខាតសម្រាប់អ្នកច្បាប់និងអ្នកស្រឡាញ់យុតិធម៌ចំណុចទី2ដែលរដ្ឋាភិបាលប៉ូឡូញកំពុងតែធ្វើដោយនឹកស្មានតែគ្មាននរណាដឹងពីចេតនាអាក្រក់របស់ខ្លួននោះគឺការប្រមូលក្តោបក្តាប់អំណាចគ្រប់គ្រងប្រព័ន្ធឃោសនាមានវិទ្យុរដ្ឋទូរទស្សន៍រដ្ឋនិងទីភ្នាក់ងារព័ត៌មានឲ្យមកនៅក្នុងកណ្ដាប់ដៃរបស់ខ្លួនច្បាប់ថ្មីមួយដែលអនុម័តទាំងកណ្ដាលអាត្រាតកាលពីយប់ថ្ងៃទី8មករាបានកំណត់ថាប្រធានស្ថាប័ននៃប្រព័ន្ធឃោសនារដ្ឋទាំង3ខាងលើនេះគឺត្រូវបានតែងតាំងដោយផ្ទាល់ពីរដ្ឋមន្ត្រីក្រសួងហិរញ្ញវត្ថុនាយកវិទ្យុទូរទស្សន៍ឬទីភ្នាក់ងារព័ត៌មានរដ្ឋលែងមានអាណត្តិកំណត់ទៀតហើយអាចត្រូវគេដកចោលពេលណាក៏បានទៅតាមរបបនយោបាយរបស់រដ្ឋាភិបាលការបើកឲ្យមានការប្រកួតប្រជែងដោយយុត្តិធម៌ដើម្បីទទួលបានមុខនីតិនេះដែលពីមុនរៀបចំដោយក្រុមប្រឹក្សាសោតទូក៏ត្រូវបានគេលុបចោលផងដែរនៅមិនទាន់អស់ទេច្បាប់ថ្មីនេះចង់ធ្វើការសើរើសេវាសាធារណៈផ្នែកព័ត៌មានឲ្យក្លាយជាសេវារបស់រដ្ឋបម្រើឲ្យគោលនយោបាយរបស់រដ្ឋាភិបាលតែម្ដងមិនត្រឹមតែប៉ុណ្ណោះអ្នកកាសែតនឹងត្រូវគេត្រួតពិនិត្យយ៉ាងតឹងតែងតាមរយៈការបង្ខំឲ្យធ្វើបែបបទជារៀងរាល់ឆ្នាំដើម្បីសុំសិទ្ធិធ្វើការរដ្ឋាភិបាលអាចបដិសេធដោយមិនបាច់មានមូលហេតុអ្វីក៏បានដែរយន្តការទាំងអស់នេះគឺមិនខុសពីវិធានការកំចាត់ខ្មាំងឬជំរុះអ្នកដែលហ៊ានសរសេរប្រឆាំងខ្លួននោះទេប្រព័ន្ធព័ត៌មានរដ្ឋនឹងក្លាយទៅជាកូនអុកចាំតែញាក់ចាំតែសរសេរនៅអ្វីដែលរដ្ឋាភិបាលបញ្ជាមកពីខាងលើតែប៉ុណ្ណោះគ្រាន់តែច្បាប់នេះបានត្រូវអនុម័តភ្លាមនាយកស្ថានីយ៍វិទ្យុនិងទូរទស្សន៍រដ្ឋស្ទើរតែទាំងអស់នៅប៉ូឡូញបាននាំគ្នាដាក់ពាក្យលាឈប់ដើម្បីជាសញ្ញាថាគេមិនគាំទ្រវិធានទាំងនេះជាដាច់ខាតស្ដាប់វិទ្យុបារាំង RFE ពិភពលោកស្ថិតនៅក្នុងដៃរបស់លោកអ្នកទេសនាសារព័ត៌មានតែអត្ថបទកាសែតខ្មែរដែលបានបោះពុម្ពចេញផ្សាយនៅថ្ងៃនេះមានចាប់អារម្មណ៍ទៅលើប្រធានរឿងអ្វីខ្លះសូមអញ្ជើញលោកអ្នកនាងស្ដាប់ការអធិប្បាយរបស់ហេយឧត្តម
ដោយលោកអ្នកនាងបានជ្រាបស្រាប់ហើយពីម្សិលមិញនៅសាលាដំបងក្រុងភ្នំពេញលោកសួនសេរីរដ្ឋាប្រធានបកអំណាចខ្មែរបានចូលទៅបំភ្លឺនៅមុខតុលាការចំពោះការដាក់ពាក្យបណ្ដឹងដែលប្តឹងលោកហៅនំហុងរដ្ឋមន្ត្រីក្រសួងការបរទេសឲ្យសងជំងឺចិត្ត500លានរៀលពីបទបរិហាគេនៅទំព័រមុខកាសែតភ្នំពេញប៉ុស្តិ៍បានឲ្យតម្លៃរឿងនេះជាប្រធានរឿងសំខាន់ដែលបានផ្តិតរូបលោកសួនសេរីរដ្ឋាមួយចំហៀងប្រឈមមុខជាមួយនឹងលោកហៅនំហុងព្រមទាំងឲ្យចំណងជើងថាសាលាដំបងបន្តសួរលោកសួនសេរីរដ្ឋាពីរឿងប្តឹងលោកហៅនំហុងភ្នំពេញប៉ុស្តិ៍ក៏បានស្រង់សម្ដីលោកសួនសេរីរដ្ឋាទៅបញ្ជាក់ដែរថាការដែលលោកសួនសេរីរដ្ឋាប្តឹងលោកហៅនំហុងគឺដោយសារតែលោកហៅនំហុងធ្វើឲ្យខូចគម្រោងជួបជុំជាមួយអ្នកគាំទ្របករបស់លោកដែលធ្វើឲ្យអ្នកគាំទ្រខ្លះរីរែកនិងប៉ះពាល់ទៅដល់កិត្តិយសបកទោះយ៉ាងណាក៏ដោយភ្នំពេញប៉ុស្តិ៍បានស្រង់យកការទាមទាររបស់លោកសួនសេរីរដ្ឋាគឺលោកចង់ទាមទារជំងឺចិត្ត500លានរៀលដែលនឹងយកទៅបរិច្ចាគឲ្យមន្ទីរពេទ្យគុណធបុប្ផាភ្នំពេញប៉ុស្តិ៍ព្យាយាមតាក់ទងមេធាវីរបស់លោកហៅនំហុងដែរតែលោកមេធាវីកាសាវុធថាមិនចាំបាច់ធ្វើអ្វីទេនៅពេលនេះរងចាំការកោះអញ្ជើញរបស់តុលាការតែប៉ុណ្ណោះមិនបាច់ធ្វើអ្វីទេគឺចាំតែដល់ពេលទៅគឺទៅចំណែកកាសែតកសន្តិភាពវិញបានចេញចំណងជើងថាប្រធានបកអំណាចខ្មែរចូលបំភ្លឺលើពាក្យបណ្ដឹងតែមិនសង្ឃឹមថាឈ្នះក្តីបើតាមកសន្តិភាពលោកសួនសេរីរដ្ឋាមិនសង្ឃឹមថាឈ្នះក្តីនៅក្នុងសំណុំរឿងនេះនោះទេតែលោកនៅតែតោងទាមទារតតាំងតាមផ្លូវច្បាប់ដែរចំណែកកាសែតកម្ពុជាថ្មីដែលស្និទ្ធនឹងរដ្ឋាភិបាលក៏បានយករឿងនេះទៅសរសេរនៅទំព័រមុខដែរដែលឲ្យចំណងជើងថាលោកសួនសេរីរដ្ឋាចូលបំភ្លឺលើពាក្យបណ្ដឹងរបស់ខ្លួនដែលប្តឹងឯកឧត្តមឧបនាយករដ្ឋមន្ត្រីហៅណាំហុងទោះយ៉ាងណាក៏ដោយនៅក្នុងអត្ថបទរបស់ខ្លួនកាសែតកម្ពុជាថ្មីបានទុកឱកាសឲ្យលោកសួនសេរីរដ្ឋាសម្ដែងក្តីសង្ឃឹមថានឹងទទួលបានយុត្តិធម៌ពីព្រោះច្បាប់គឺជាកាំបិតយុត្តិធម៌គឺជាអាវុធយុត្តិធម៌ដែលត្រូវផ្ដល់យុត្តិធម៌ឲ្យប្រជាពលរដ្ឋទាំងអស់គ្នាតែបើតុលាការគ្មានលទ្ធភាពផ្ដល់យុត្តិធម៌ដល់ជនរងគ្រោះនោះទេគឺជាការបន្ថែមករណីអយុត្តិធម៌នៅក្នុងតុលាការកាន់តែច្រើនឡើងបន្ថែមទៀតនៅចុងក្រោយនៃអត្ថបទរបស់ខ្លួនកាសែតកម្ពុជាថ្មីបានឆ្លៀតទៅសួរលោកកាសាវុធដែលលោកកាសាវុធជាមេធាវីរបស់លោកហៅនំហុងបញ្ជាក់ថាគ្មានតម្រុយពីរដ្ឋភាពពីបទបរិហាគេនិងញុះញង់ឲ្យមានការរើអើងនោះទេគឺលោកហៅនំហុងនិយាយតាមសារក្រមរបស់តុលាការតែប៉ុណ្ណោះចេញពីប្រធានរឿងមួយនេះដែលកាសែតនៅក្នុងស្រុកនាំគ្នាសរសេរព្រមគ្នាដោយទស្សនៈផ្សេងគ្នានោះចំពោះកាសែតដែលផ្សាយនៅក្នុងស្រុកថ្ងៃនេះចេញផ្សាយរឿងផ្សេងគ្នាកាសែតរស្មីកម្ពុជាវិញបានផ្សាយពីរឿងព្រះសង្ឃនិងពុទ្ធបរិស័ទនៅខេត្តព្រះសីហនុ512នាក់ផ្តិតមេដាយសូមដកតំណែងប្រធានមន្ទីរធម្មការខេត្តបើតាមកាសែតរស្មីកម្ពុជាការសូមដកតំណែងលោកកងឌីណាតដែលជាប្រធានមន្ទីរធម្មការខេត្តព្រះសីហនុដោយសារតែលោកប្រធានមន្ទីររូបនេះមិនចេះធម៌វិន័យមិនចេះសង្កស័ព្ទមិនចេះសិក្ខាបទ5ប្រការនិង8ប្រការមិនចេះពិធីការនៅក្នុងពុទ្ធសាសនាជាដើមព្រមទាំងមើលងាយឧត្តមភេទលួចបន្លំប្រាក់អ្នកផ្ទុកមេរោគអេដស៍និងប្រព្រឹត្តអំពើពុករលួយនៅក្នុងមន្ទីរធម្មការខេត្តឆ្លើយតបនឹងសំណុំពររបស់ប្រជាពលរដ្ឋនេះកាសែតរស្មីកម្ពុជាបានស្រង់សម្ដីរដ្ឋមន្ត្រីក្រសួងធម្មការនិងសាសនាលោកមិនខិនដែលបានថ្លែងឆ្លើយតបថាក្រសួងកំពុងចាត់មន្ត្រីឲ្យចុះទៅស្រាវជ្រាវពីករណីនេះហើយបន្ទាប់ពីការស្រាវជ្រាវក្រសួងនឹងកោះហៅមន្ត្រីធម្មការខេត្តព្រះសីហនុទៅជួបប្រជុំគ្នាដើម្បីសួរនាំពីរឿងនេះបន្ថែមទៀតលោកថាបើយ៉ាងយូរលទ្ធផលស្រាវជ្រាវនេះអាចនឹងដឹងនៅចុងខែមករានេះចេញពីខេត្តព្រះសីហនុកាសែតកម្ពុជាថ្មីបានសរសេរពីរឿងនៅខេត្តកំពង់ស្ពឺវិញម្ដងជនជាតិភាគតិចសួយនៅក្នុងស្រុកឱរ៉ាល់បិទផ្លូវជាតិលេខ44ដើម្បីឲ្យអាជ្ញាធរដោះស្រាយទំនាស់ដីធ្លីកាសែតបានរាយការណ៍ថាប្រជាពលរដ្ឋជនជាតិដើមភាគតិចសួយដែលស្ទើរតែដាច់ពូជទៅហើយនោះនៅក្នុងស្រុកឱរ៉ាល់នៅខេត្តកំពង់ស្ពឺប្រមាណជិត300នាក់បាននាំគ្នាបិទផ្លូវជាតិលេខ44មុខខ្លោងទ្វាររោងចក្រ HLH នៅត្រង់ចំណុចត្រចៀកទៀកឃុំត្រពាំងដាស្រុកឱរ៉ាល់ខេត្តកំពង់ស្ពឺការបិទផ្លូវនេះគឺមិនទាំងស្រុងទេប៉ុន្តែដាច់ខាតមិនឲ្យរថយន្តដឹកអំពៅអាចឆ្លងកាត់ចូលទៅរោងចក្រស្ករពួកគេបានសរសេរពាក្យស្លោកថាដីគឺជាជីវិតហើយក្រុមហ៊ុននេះ
ជាស្ករឈាមកម្ពុជាថ្មីបានបន្តថាប្រជាពលរដ្ឋទាំងនោះនឹងបន្តការតវ៉ារបស់ពួកគេនៅថ្ងៃទី14មករានេះបន្តទៀតនៅស្រុកអូរ៉ាល់ដើម្បីឲ្យរដ្ឋាភិបាលពន្យាការដោះស្រាយឲ្យបានឆាប់ពីបញ្ហាទំនាស់ដីធ្លីរបស់ប្រជាពលរដ្ឋនិងជនជាតិដើមភាគតិចស៊ួយជាមួយនឹងក្រុមហ៊ុនស្កររបស់លោកអុកញ៉ាលីយ៉ុងផាត់និងក្រុមហ៊ុនដាំពូត HLH រីឯនៅទំព័រមុខរបស់ភ្នំពេញប៉ុស្តិ៍វិញបានសរសេរពីការផ្ញើប្រាក់របស់ពលករនៅក្រៅស្រុកមកស្រុកខ្មែរកាន់តែច្រើនឡើងភ្នំពេញប៉ុស្តិ៍បានដាក់ចំណងជើងថាប្រាក់ផ្ញើពីក្រៅប្រទេសកើនទៅដល់ជាង$330 លាននៅក្នុងសេចក្តីផ្ដើមភ្នំពេញប៉ុស្តិ៍បានសរសេរថាប្រាក់បញ្ញើពីពលករនៅក្រៅប្រទេសមកកម្ពុជាតាមរយៈធនាគារ AC Lida និង Western Union កាលពីឆ្នាំ2015បានកើនឡើងទៅដល់$333.8 លានសហរដ្ឋអាមេរិកលោកអ្នកនាងស្ដាប់យើងសូមបញ្ចប់នាទីទស្សនៈសារព័ត៌មានដោយអត្ថបទមួយនៅលើទំព័រមុខរបស់កាសែតក្នុងស្រុកជាច្រើនដែលរាយការណ៍ថានៅក្នុងស្រុកសេរីសោភ័ណ្ឌបុរសម្នាក់ដែលរកស៊ីមុខរបរកាប់ជ្រូកអស់ជាង15ឆ្នាំទៅហើយត្រូវបានស្លាប់ដោយសារតែជ្រូកខាំព័ត៌មានលឿនរហ័សច្បាស់លាស់និងស៊ីជម្រៅវិទ្យុបារាំង RFIខ្ញុំនិយាយពីភាសា Chronique bilingue នៅក្នុងនីតិខ្ញុំនិយាយពីភាសារបស់យើងនៅសប្តាហ៍នេះហើយសម្បត្តិសូមលើកឡើងអំពីប្រធានបទមួយនិយាយអំពីរថយន្តស្វ័យយ័តជាក្តីសុបិនឬជាការពិតដូច្នេះសូមអញ្ជើញស្ដាប់ដូចតទៅលោកអ្នកប្រហែលជាធ្លាប់បានឮហើយថាកាលពីពេលថ្មីៗនេះក្រុមហ៊ុនបច្ចេកវិទ្យាមួយចំនួនមានគម្រោងបង្កើតរថយន្តស្វ័យយ័តឬរថយន្តបើកដោយស្វ័យប្រវត្តិដោយមិនចាំបាច់មានមនុស្សបញ្ជាល្បឿនឬក៏កាន់ចង្កូតពិសេសគឺក្រុមហ៊ុន Google ដែលចាប់ពីឆ្នាំ2012មកបានដាក់ទុនលើការស្រាវជ្រាវក្នុងវិស័យនេះតាមពិតជាសរុបមានក្រុមហ៊ុនជាង10រួមទាំងក្រុមហ៊ុន Google ដែលលេចធ្លោជាងគេនោះបានវិនិយោគស្រាវជ្រាវដើម្បីបង្កើតនិងដាក់ឲ្យដំណើរការបច្ចេកវិទ្យាថ្មីនេះឡើងសំណួរសួរថាតើការសម្រេចលើគម្រោងនេះវាស្ថិតនៅជាក្តីសុបិននៅឡើយឬក៏ជាការពិតនៅក្នុងពេលអនាគតដ៏ខ្លីខាងមុខនេះEn fait, cette innovation n'est plus qu'un simple mythe. En effet, dans le cadre du processus de ce développement scientifique, ces dizaines d'entreprises ont fait depuis 2012 parcourir aux États-Unis plus de 2 millions de kilomètres à 50 véhicules autonomes. ជាលទ្ធផលគេសង្កេតឃើញថាចំណោមរថយន្តដែលគេសាកល្បងទាំងនោះមានត្រឹមតែ11ករណីប៉ុណ្ណោះដែលពាក់ព័ន្ធនឹងគ្រោះថ្នាក់ចរាចរណ៍ហើយជាទូទៅគ្រោះថ្នាក់នោះបណ្ដាលមកពីកំហុសរបស់មនុស្សដោយក្នុងនោះ 73% នៃហេតុការណ៍ដែលបានកើតឡើងគឺរថយន្តស្វ័យយ័តត្រូវបានគេបុកពីខាងក្រោយ D'ailleurs, selon Bloomberg, Google envisagerait de mettre sur la route en cette année 2016 2 parcs de voitures autonomes dans les villes d'Austin et de San Francisco aux États-Unis où les tests ont été menés. Mais Google n'a pas encore confirmé ce projet. លោក Jess Caron អ្នកជំនាញខាងវិស័យយានយន្តនៃសមាគមរថយន្តកាណាដាប្រចាំខេត្ត Quebec ហៅកាត់ថា CA Quebec បានមានប្រសាសន៍ថាឥឡូវនេះវាប្រកាសណាស់ថាតាមលក្ខណៈបច្ចេកទេសរថយន្តដែលបើកបរដោយស្វ័យយ័តជារឿងដែលអាចទៅរួច Cependant, les tests effectués ont révélé depuis 3 ans quelques problèmes ou limites quant à la mise en place de ces voitures autonomes. ជាបឋមគឺថារថយន្តស្វ័យយ័តទាំងនោះមានលក្ខណៈប្រយ័ត្នប្រយែងជ្រុលហួសហេតុពេកដែលធ្វើឲ្យអ្នកបើកបរផ្សេងទៀតនៅលើផ្លូវពិបាកប៉ាន់ស្មានពីការធ្វើចរាចរណ៍របស់រថយន្តស្វ័យយ័តទាំងនោះ C'est ce qui explique d'ailleurs le fait que ces voitures autonomes ont été percutées par l'arrière durant ces tests. Puis, un autre problème qui touche particulièrement le Canada, c'est la neige qui représente tout un défi pour les caméras et capteurs de ces voitures. បើយោងតាមអ្នកទទួលខុសត្រូវម្នាក់របស់ក្រុមហ៊ុន Google បានឲ្យដឹងថារថយន្តស្វ័យយ័តនេះមិនទាន់មានលក្ខណៈគ្រប់គ្រាន់ដើម្បីប្រឈមជាមួយនឹងលក្ខខណ្ឌអាកាសធាតុរដូវធ្លាក់ទឹកកកនៅប្រទេសកាណាដានៅឡើយនោះទេវាទាមទារនូវការស្រាវជ្រាវនិងការដកពិសោធន៍បន្ថែមទៀត Il en va de même avec les nids de poules. C'est totalement imprévisible pour leur carte et leur détecteur.
ម្យ៉ាងវិញទៀតរថយន្តស្វ័យយ័តទាំងនេះមិនទាន់អាចយល់ពីអាកប្បកិរិយារបស់មនុស្សនិងក៏មិនយល់ពីសញ្ញាដែលគេផ្ដល់ឲ្យគ្នាទៅវិញទៅមករវាងអ្នកបើកបរនៅលើផ្លូវនោះដែរដូចនេះវាពិតជានៅមានកង្វះខាតច្រើនដែលទាមទារឲ្យមានការសិក្សាស្រាវជ្រាវបន្ថែមទៀត C'est pour cette raison que Jesse Caron, expert en auto à CAA Québec, estime que l'on n'est pas encore en mesure d'espérer l'implantation de voitures autonomes à grande échelle. Selon lui, il faut d'abord que tous les véhicules communiquent entre eux, ils parlent à la route, qu'ils sachent qu'ils sont par exemple dans une zone scolaire. បានសេចក្តីថាលក្ខខណ្ឌចាំបាច់ដើម្បីឲ្យមានការប្រើប្រាស់ទូលំទូលាយបានដរាបណាតែរថយន្តស្វ័យយ័តទាំងនេះអាចតាក់ទងគ្នាយល់ពីសញ្ញាចេះផ្ដល់សញ្ញាឲ្យគ្នាទៅវិញទៅមកនិងអាចដឹងថាកន្លែងមួយចំនួនត្រូវមានការប្រយ័ត្នប្រយែងខ្ពស់ដូចជាសាលារៀនឬទីកន្លែងដែលមានមនុស្សឆ្លងកាត់ផ្លូវច្រើនជាដើមយ៉ាងណាក៏ដោយលោក Jesse Caron យល់ឃើញថាយ៉ាងឆាប់បំផុតដែលគេអាចរំពឹងថានឹងអាចមានការធ្វើពាណិជ្ជកម្មរថយន្តស្វ័យយ័តនេះបានគឺនៅឆ្នាំ2020ប៉ុណ្ណោះ C'est-à-dire dans 5 ans. Mais d'ici là, on pourrait déjà avoir un aperçu de cette innovation dans certaines voitures haut de gamme utilisant des systèmes qui les rendent en partie autonomes. Les exemples les plus connus sont l'aide au stationnement et les caméras arrière. ជាក់ស្ដែងក្រុមហ៊ុនផលិតរថយន្ត Hyundai និង Volvo បានបង្កើតនៅប្រព័ន្ធបញ្ជាចង្កូតស្វ័យយ័តដែលអនុញ្ញាតរថយន្តបន្តបើកបរនៅលើផ្លូវដោយមិនចាំបាច់មនុស្សកាន់ចង្កូតបញ្ជា Monsieur Georges Inni, président de l'Association pour la protection des automobilistes au Canada, a testé une de ces voitures haut de gamme, soit une Genesis de Hyundai, et a partagé son impression comme suit. ខ្ញុំបានធ្វើការសាកល្បងធ្វើដំណើរពីក្រុង Montréal ទៅរាជធានី Ottawa ដោយមិនមានប្រាយជើងបញ្ជាល្បឿននិងក៏សឹងតែមិនបញ្ជាចង្កូតផងទេជាលទ្ធផលខ្ញុំពិតជាមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងពីប្រសិទ្ធភាពនិងស្វ័យភាពរបស់រថយន្តនេះក្នុងអំឡុងពេលបើកបរស្វ័យយ័តដែលយើងកំណត់ឲ្យវា De toutes ces innovations, ce que messieurs Georges Inni et Jesse Caron apprécie particulièrement est le freinage intelligent. La voiture détecte un obstacle et si l'automobiliste ne semble pas réagir, elle active elle-même les freins. ហើយលោកទាំងពីរបានផ្ដល់សារៈសំខាន់ដ៏ចម្បងដល់ប្រព័ន្ធចាប់ហ្វ្រាំងស្វ័យប្រវត្តិនេះចំពោះសុវត្ថិភាពនៃការបើកបរនៅក្នុងពេលមានគ្រោះអាសន្នលោក Jesse Caron មានជំនឿយ៉ាងមុតមាំថាយូរឬឆាប់គេគង់តែនឹងយកប្រព័ន្ធនេះដាក់ឲ្យប្រើប្រាស់បានទូលំទូលាយដោយលោកបានពោលថា Comme les systèmes anti-blocage, le freinage intelligent va quitter les voitures haut de gamme et devenir disponible pour monsieur et madame tout le monde. ជាចុងក្រោយអ្វីដែលយើងគួរពិចារណានោះគឺសួរថាតើរថយន្តស្វ័យយ័តនឹងក្លាយជាតម្រូវការចាំបាច់សម្រាប់ជីវិតប្រចាំថ្ងៃដែរឬទេ En fait, que l'on veuille ou non, selon une estimation, l'utilisation massive de voitures autonomes aurait permettre d'éviter 90% de morts sur les routes. Pour l'OMS, Organisation mondiale de la santé, cela représenterait 1 million de vies épargnées par année dans le monde entier. ម្យ៉ាងទៀតលោក George Inni យល់ឃើញថាសប្តាហ៍ថ្ងៃនេះយើងកំពុងប្រឈមនឹងផ្នត់គំនិតថ្មីមួយគឺថាការបើកបរលែងជាការកំសាន្តទៀតហើយនាពេលបច្ចុប្បន្ន Pour la plupart des gens, se rendre quelque part, c'est du temps perdu. La notion d'avoir du plaisir au volant est chose du passé. Les gens sont plus attachés à leur téléphone qu'à leur voiture. ដូចនេះការមានរថយន្តស្វ័យយ័តដែលដំណើរការដោយខ្លួនឯងមិនចាំបាច់បើកឬបញ្ជាប្រៀបដូចជាមានអ្នកបើកឡានផ្ទាល់ខ្លួនដោយមិនចាំបាច់បង់ប្រាក់ឈ្នួលដូច្នោះដែរ En somme, si l'on se fie à ces estimations et impressions, avoir une voiture autonome serait un luxe impensable pour l'instant, mais dans l'avenir, ça pourrait être un besoin tout à fait ordinaire.